សំណួរបន្តសម្រាប់កម្មវិធីបោះយើងថ្ងៃនេះបាទសម្រាប់កម្មវិធីសំរੂយចំឡោយថ្ងៃទី7ខែមេសាឆ្នាំ2022យើងខ្ញុំជាក្រុមនិស្សិតបញ្ញវ័នបានធ្វើការកត់សម្គាល់ថាពលមាសប្រទេសណាមួយអាចឈរជើងជាប់ជាមហាអំណាចលើពិភពលោកបានប្រហូតនោះទេពេលណាមហាអំណាចចាំ ចាប់ផ្ដើមចុកខសោយហើយក៏បណ្ដៅឲ្យមានកើតមានមហាអំណាចថ្មីឬប្រព័ន្ធដឹកនាំព <ska du> ិភពលោក <ska> ថ <multi -tionhalf> ្មីភាសាអង់គ្លេសហៅថា New World Order និងចាប់បដិសន្ធិឡើងថ្មីសំណួរសួរថានៅថ្ងៃអនាគតបន្ទាប់ពីបញ្ចប់សង្គ្រាមរុស្ស៊ីអ៊ុយក្រែនតើមហាអំណាចថ្មីនោះជាប្លុកណាជាប្រទេសណា សូមបដងគរពឹក្សាថ្មីជួយខ្មែរព្រមដោះជាតិមេតាជួយបកស្រាយបំភ្លឺដល់យើងខ្ញុំផងសូមអរគុណបាទដូច្នេះខ្ញុំបាទសូមជលើឱកាសអរគុណដល់មជ្ឈការសំណួរសាជាថ្មីម្ដងទៀតផងដែរបាទដូច្នេះសូមបងប្អូនប្រិយមិត្តទទួលស្납ក្នុងការបកស្រាយរបស់លោកបណ្ឌិតសុររពេជ្រព្រមជាមួយនិងវិក្កាមរបស់យើង៣រូបទៀតលោកបច្ចុជរួមមានជាម្ចាស់បន្តេញបាទលោកបណ្ឌិតសុររពេជ្រខ្ញុំបាទសូមជម្រាបសូមឲ្យគោរពអញ្ជើញលោកតាមដងសូមលោកទទួលបាទអរគុណលោកក supports ឲ្យ សូមជំរាបសួរម្ដងទៀតលោកស្រីមេនីស៊ីគគូសុផ័ននឹងក្រុមលោកព្រឹទ្ធាចារ្យក្រុមកងយេទាំងអស់ហើយសូមគោរពហើយបំប្រធានជាទីគោរពដ៏ខ្ពុះនឹងជាទីនិករិលឹកហើយសូមគោរពដល់បងប្អូនជំនុំក្រុមជើងខ្លែទាំងអស់លោកទូទាំងសកលលោកបាទអរគុណគូសុផ័នសំនួរដែលគេលើកយកមកនេះគឺបន្តពីថ្ងៃមុនដោយសារពេលវេលាមិនអនុញ្ញាតឲ្យខ្ញុំបាទបញ្ចប់ នៅថ្ងៃនេះយើងបានចប់ហើយថ្ងៃនេះខ្ញុំជឿថាមានសារៈសំខាន់ភាពទីនេះពីមានសារៈសំខាន់ណាស់ដើម្បីឲ្យគងខ្មែរទាំងអស់បានដឹង បានលើថាហេតុដូចមនិចបានប្រទេសខ្មែរយើងលាក់ទៅក្នុងស្ថានភាពបែបនេះដោយសារតែខ្មែរនិងខ្មែរឬមួយទៅដល់ការមានការជួបសម្ពំកំណត់គ្នាពីបរទេសដោយសារមានក្រុមគីថាមហាអមាចទៅពីក្រៅគេយកកូនប្រទេសខ្មែរប្រទេសវាប្រទេសយួនជាកូនអុករបស់គេដើម្បីគេនឹងដើម្បីផលប្រយោជន៍របស់គេថ្ងៃនេះខ្ញុំនឹងបកស្រាយជូនដល់បងប្អូនយោងទៅលើអាយកសារដែលខ្ញុំបានស្រាយជ្រាវគ្រប់ ពិបាកបានប៉ុន្តែជាភាសាអង់គ្លេសជាភាសាបារាំងប៉ុន្តែដើម្បីយកពកអធិប្បាយអភិប្រាយជាភាសាខ្មែរជុងកាប់បបាកបានដូចនេះសូមខន្តីអភ័យទោសដល់បងប្អូនជនរំស្មែទាំងអស់គ្នា way way that can look more នេះមិនមែនជាការ product រឿងរបស់ឧត្តមកពសារីមួយរបស់អៃដាំស័ក្តិសិទ្ធិចာមន្តតាមឆត្រីទេគឺជារឿងឯកសារប្រវត្តិសាស្ត្រពិតៗយើងនឹងភ្លឺផ្នែកថាហេដរូដនិចបានប្រទេសកម្ពុជាយើងធ្លាក់ទៅដល់ដំណាក់កាលនេះទី1ទី2ថ្ងៃនេះជាថ្ងៃខួបរបស់គឺថា បញ្ចប់សង្គ្រាមលោកលើកទី2នៅថ្ងៃទី8ខែឧសភាឆ្នាំ1945នៅប្រទេសបារាំងទីតាកេ1ម៉ោង3គឺថាធម្មតាចប់សង្គ្រាមនៅថ្ងៃទី8ខែឧសភា1945នៅម៉ោង3រុសៀលគេនឹងគោះជួងគុបទីទីទាំងអស់ដើម្បីប្រសបាយជោគជ័យនៃការបញ្ចប់សង្គ្រាម1945ជាសង្គ្រាមលោកលើកទី2កាលនោះគឺថាប្រទេសអាលម៉ង់ ប្រទេសដែលឥតាលីជាមហាអំណាចនៅยุโรបហើយនៅអាស៊ីរបស់យើងគឺប្រទេសជប៉ុនបាទដែលមានអทธิពលអំណាចចែកគ្នាໃນពេលសង្គ្រាមលោកទី2បាទព្រោះតែជប៉ុនចាញ់សង្គ្រាមដោយសារប្រទេសនៅยุโรបមកគេចាញ់អាលម៉ង់នឹងចាញ់កជប៉ុនកចាញ់ទៅហើយដូចនេះហើយបានជាប្រទេសជប៉ុនបានប្រ គុលប្រទេសខ្មែរយើងមកឲ្យបារាំងវិញនៅឆ្នាំ1940 1945 46នៅឡើងវិញປີពុទ្ធ1941រហូតដល់1945ជប៉ុនត្រួតនៅកម្ពុជារបស់យើងមិនមែនមានតែបារាំងទេដែលមកត្រួតនៅកម្ពុជាយើងជប៉ុនក៏បានចូលមកត្រួតដែរហើយជប៉ុនពេលដែលជប៉ុនចូលមកត្រួតនៅប្រទេសខ្មែរហ្នឹងជប៉ុនបានឲ្យខេតរបស់ខ្មែរប្រហែលខេតទៅប្រទេសថៃប្រទេសសៀមដោយសារពេលនោះប្រទេសសៀមគេបានចូលរួមកម្លាំងអាវុធ ជាមួយប្រទេសជប៉ុនដើម្បីដេញបារាំងចេញពីប្រទេសខ្មែរហើយសារថៃគេចូលរួមជួយជប៉ុនដេញបារាំងចេញពីប្រទេសខ្មែរជប៉ុនក៏លើកខេតប្រហែលខេតទៅឲ្យប្រទេសសៀមតាំងតើសម្ងាត់ដែរបារាំងត្រឡប់មកវិញឆ្នាំ1946ក៏ទីមទាពីសៀមយកខេតទៅប្រហែលពីជប៉ុនឲ្យនឹងយកមកប្រគល់ឲ្យខ្មែរវិញយងទៅលើសន្ធិសញ្ញាឆ្នាំ1904និង1907ដែលជា បានបារាំងនៅប្រទេសថៃប្រទេសសៀមបានស៊ីញជាមួយគ្នាคําអីយើងបាត់ខែតដូចជាស៊ីមរាបបាត់ដំបងគ្រប់បាយយ៉ាងទាំងអស់ចឹងហើយបានខ្ញុំតែងតែជំរាបជូនដល់បងប្អូនជំនឿខ្មែរគំអោយឃើញគេគាត់នឹងយងអង្គយកសរងយកអីអកຸນគេភ្លេចអារៀនចាស់នោះដោយជប៉ុនចឹងគេយកលុយកាក់យកលុយនេះឲ្យមកទីជួយគេជួយយិនគេវាអកຸນគេមិនមិនស្វាងអកຸນមិនស្វាងប៉ុន្តែអត់បានគិតថាកាលឆ្នាំ1940 41លហមដល់ សប្រាំជពុំយកត្រួតសម្បត្តិខ្មែរដឹកអង្គរដឹកអីគ្រប់បែបយ៉ាងដើម្បីយកទៅធួសសង្គ្រាមនៅក្លែមផ្សេងផ្សេងទៀតទេដែលយើងបានលើកយកមកនិយាយទេអត់បាននិយាយទេអ្វីដែលគេធ្វើបាបយើងគេគំរាមយើង មុនជប៉ុនបារាំងបានយកពុនដាល់សេរីប្រជាប្រកខ្មែរម្ដងហើយពលបារាំងបានមកត្រួតនៅសកខ្មែរដល់ទីធំពុនចូលមកហើយមិនទាន់ផុតពីបារាំងគឺថាប្រមូលទ័ពសម្បត្តិប្រជាពលរដ្ឋផងដល់ជប៉ុនចូលមកមកត្រួតទៀតគេប្រមូលម្ដងទៀតពេលនោះខ្មែរវេទនីសម្បើមណាស់ប្រវត្តិសាស្ត្របងប្អូនមិនមែនខ្ញុំលើកយកមកនេះដើម្បីនិយាយគឺថាសំអីគេទេនិយាយពីរឿងប្រវត្តិសាស្ត្រពេក រាងតើយកពុនតាលើប្រជាប្រក្រតខ្មែរគ្រប់បែបយ៉ាងស្ដាច់ក៏យកពុនតាលើប្រជាប្រក្រតខ្មែរគ្រប់បែបយ៉ាងខ្មែរវេទនីមកដល់អាជប៉ុនចូលមកឆ្នាំ1141 45យកពុនតាទៅទីថែមឬថែមឲ្យទុកសោកទុកវេទនីរបស់គាត់យ៉ាម៉ាឲ្យយើងยอมគ្នាគ្រាន់តែសົບថៃនេះជប៉ុនបានជួយនេះជួយនោះអូជាវាអស់ចាស់មហាមិត្តជប៉ុនមក ឲ <laughs> ្យតាណាមកជួយអីទីសិទ្ធតមហាមិតទាំងអស់មហាមិតយួនមហាមិតចិនមហាមិតជប៉ុនសិទ្ធតមហាសិមិតជប៉ុនបាអាមេរិកកាំងដែលគេមិនទាន់បានបទធរក្បាលលឹកស្រុកខ្មែរវិញអានោះមិនមែនមហាមិតទេសិទ្ធតពួកឈ្លានពៀនសិទ្ធតពួកអីទាំងអស់ទៅវិញកន្លែងនឹងហើយដែលយើងត្រូវត្រូវរោប្រវត្តិសាស្រ្តប៉ កូនខ្មែរទុំពេងស្តងរិស័យត្រូវយកប្រវត្តិសាស្ត្រពិតយកមកដាក់លើតុកបានបងប្អូនកូនចៅទាំងអស់កូនក្មួយទាំងអស់រោគដំណោះស្រាលជុំប្រជាប្រកខ្មែរយើងទៅថាអនាគតបានបើដូចនេះទេយើងនៅតែជន់បានចាស់ដល់ដាល់ជាដល់ដាល់បាទអញ្ចឹងបានខ្ញុំលើកមកនេះដោយសារថ្ងៃនេះជាថ្ងៃខួបនៅប្រទេសបារាំងថ្ងៃ8ឧសភា1945វេលាម៉ោង 15បានថ្ងៃម៉ោង3:00រសៀលគឺបញ្ចប់សង្គ្រាមពិភពលោកសង្គ្រាមលោកលើកទី2បាទអញ្ចឹងហើយបានមេធអង្គការសហភាពបកកើតទៅពីនំតរធាធបាទថ្ងៃនេះខ្ញុំបានលើកមកម្ដងហើយលោកសុផាតបានមានប្រសាសន៍ម្ញឲ្យពីរឿងគឺថាអ umnamaha maj achach ឈ អត់ថ្មីឡើងមកតបតបតគ្នាមិនដាអាចនៅជាអមតៈបានទេបាទខ្ញុំបានលើកមកហើយពីអតីតជំនាន់ខ្ញុំលើកមកហោទៅដល់គឺថាដល់ពាក្យមួយប្រហែលជាបងប្អូនក្រុមជំនុំជើងខ្មែរឬមួយនិស័តបញ្ញវ័នដែលសួរយើងនឹងនៅចាំពាក្យខាងខ្ញុំបាននិយាយថាពាក្យ Bill Gates តើ box, uh, Illuminati បើនិយាយទៅមនុស្សនឹងគឺថារឿងគឺថាអ្នកដែលគ្រប់គ្រងពិភពលោកហ្នឹងមិនមែនប្រទេសណាមួយទេគឺជាក្រុមគេហៅថា Financier Oligarchy ហ្នឹងឬមួយគេហៅថា Supremacy Power ហ្នឹងគឺថាអំណាចមូលធនហ្នឹងឯងគ្រប់គ្រងទាំងអស់គេធ្វើទាំងអស់ហើយថ្ងៃនេះខ្ញុំនឹងបកស្រាយតឥទ្ធិពលអំណាចរបស់ពួកហ្នឹងតើណាម៉េចដែលបង្កើតគំនិតនេះ អ្នកនេះណាប្រកានលោកសេរីតើនេះណាគេនេះរៀបចំរើសប្រធានរបស់អាមេរិកកាំងរហូតដល់44នេះអ្នកណាខ្លះហើយតើប្រធានរបស់ណាខ្លះដែលអាចបានចេញមកពីក្រុមគឺថាមហាអំណាចធ្វើស្រមោលនឹងបាទខ្ញុំនឹងជំរាបជូនបាទអឺ ដោយខ្ញុំបានជម្រាបពីថ្ងៃមុនអ៊ីចឹងគឺថាមានមានចាប់ផ្ដើមពីថ្ងៃទី29ដល់ថ្ងៃ31ឧសភា1954ហ្នឹងគឺថានៅសន្តាគមមួយឈ្មោះហៅថាសន្តាគម빌德វែកដែលខ្ញុំបានជម្រាបពីថ្ងៃមុននៅប្រទេសហូឡង់ហ្នឹងគេហៅថា Netterland ហ្នឹងគឺមានអ្នកដែលចូលរួមហ្នឹងអសរជនចូលរួម120ទៅ150អ្នកមកពីទ្វីបអឺរ៉ុបមាន2ភា3មកពីទ្វីបអាមេរិកនិងពីអាមេរិកឡាទីនមួយភា3ហើយក្នុងនោះក៏មាន100 តែ subset តើជាកម្ពុជាមហាសដ្ឋ័យដែលស្ថិតទៅក្នុងប្រព័ន្ធដែលគេហៅថា financial oligarchy ហាសម្នាក់ទៀតជាអសេរជនអ្នកដឹកនាំក្នុងបណ្ដារដ្ឋាភិបាលដែលកំពុងកាន់អំណាចដឹកនាំប្រទេសបាទពីនងហើយអាគោលការណ៍របស់អង្គការអរូបិយមួយនេះបើគេថាគឺថា financial oligarchy នឹងដឹកនាំក្នុងបណ្ដា គឺថាអរូប័យនេះត្រូវបានលក្ខការសង្ងាត់ពេលគេប្រជុំម្ដងម្ដងគេអត់ឲ្យជួយពលរដ្ឋទេសូម្បីអ្នកកសែតគោគេអត់ឲ្យចូលទៅតែស្ដាប់យកពលរដ្ឋចេញបានដែរគឺថាសង្ងាត់សង្ងាត់ជាទីប្រំផតมันផ្សព្វផ្សាយនៅទៅទៅបីការសម្្រាច់ឬពលរដ្ឋណាមួយគឺពាក់ព័ន្ធទៅលើខ្លឹមសាររបស់ប្រជុំសង្ងាត់នោះគឺគេអត់ឲ្យចេញទេហ្មងគឺថាពីបរាំងគេថាអវិស្គ្រោនោះគឺបិទចិត្តបិទទវាចិត្តអត់ឲ្យមានពលរដ្ឋចេញទាំងអស់សង្ងាត់ពិតជាសង្ងាត់មែនទេបាទហើយ ចាប់តាំងពីពេលនោះមកអ្នកវិភាកនយោបាយនឹងតែងតែឲ្យឈ្មោះហៅថាអង្គប្រជុំស្រម៉ោលមួយនេះថាជាកិច្ចប្រជុំ Billberg សន្និសីទ Billberg Club ឬកេះហៅថាសម័យប្រជុំ Illuminati Billberg តទៅបាទគឺចាប់ផ្ដើមពីនឹងហើយតែក្រុមទៀតអាចត្រួតត្រួតទាំងអស់នោះបាទខ្ញុំបន្តទៅទៀតបាទនៅក្នុងបញ្ជីរៀននីយប្រធាននៃប្តីរបស់សហរដ្ឋអាមេរិកទាំង4បានសរសេរយ៉ាងច្បាស់ ខ្ញុំនិយាយ44អ្នកនោះដោយសារគឺថាអត្រារាប់ទៅជុលតែ45និង46ទេខ្ញុំនិយាយក្នុងតំណោម44អ្នក និងគឺថានៅសហរដ្ឋអាមេរិកគេបាលសរសេរយ៉ាងច្បាស់ថាមានប្រធានរដ្ឋដូចអាមេរិក42រូបក្នុងចំណោម44ហ្នឹងដែលត្រូវបានជ្រើសរើសទៅដោយអំណាចអរូបិយបាលគេថាពីអង់គ្លេសគេថា Supremacy Power ហ្នឹងតែម្ដងមួយហ្នឹងគឺជាអ្នករើសប្រធានរដ្ឋដូចក្នុងចំនួន44ហ្នឹងគឺ42រូបគឺគេជាអ្នកជ្រើសរើសបកជនក្នុងតែម្ដងរួមមានពួកអង្គការ Freemason ឬគេហៅថា Illuminati BDB តែក្នុងនោះមានការជួយឧបត្ថម្ភគ្រប់គ្រងចលនាក្នុងពេលខុសណានិងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីម្ដងម្ដងតែក៏មានប្រធានាធិបតីពីររូបដែរដែលខ្ញុំជម្រាបមិនអញ្ចឹងគឺលោកអាប្រាមលីនខុន1861ដល់1865និងលោកចន கெ ននេរី1961ដល់1963ដែលអ្នកទាំងពីរនេះ ពុំស្ថាបត្យកម្មក្នុងប្រព័ន្ធអំណាចស្រមោលនោះទេបាទក្នុង40ប្រមាណនេះគឺថា42គីនះឬហើយ2គីនះទៀតគឺថាមានអាប់រាមលីនគុនហើយនិង கெ នេឌីនោះគឺមិនមែនពួកស្រមោលនោះគីនះឬទេហើយមានកម្រិត២នេះគឺមានកម្រិតជំទាស់ទៅនឹងការដឹកនាំរបស់គេហៅថា ডিপ 스테តនេះទៀតផងពួកមហាអំណាចស្រមោលហ្នឹង តើគេឃើញអ្នកទាំងពីររូបនេះត្រូវបានធ្វើឃាតស្វាត់ដូចគ្នានៅពេលដែលក compung សិទ្ធិក្នុងអមាញដោយសារពីរអ្នកនេះគឺអាប់រ៉ាមនិងកុលនិងចនគិនអ៊ីឌីទាំងគឺមិនមែនជាបេតិកជនរបស់គេគេដាក់ហើយខ្លួនឯងតែមានកំណត់ជំទាស់ជាមួយនឹងគេទៀតហ្នឹងហើយបានត្រូវគេធ្វើឃាតស្វាត់ទាំងពីរអ្នកហ្នឹងតែម្ដងអញ្ចឹងហើយបានឯដំប្រធានលោកតាំងតែមានប្រសាថាអាយ៉ងហ៊ុនសែនកុំខ្លាំងពេក សពបីតែអាប់រ៉ាមលីនគុលក៏គេធ្វើកើចនកេណេឌីក៏គេធ្វើកើដែរបើគេចង់ធ្វើដូច្នេះកុំខ្លាំងពេកខ្ញុំសូមអនុសាសន៍គាត់នឹងជុងក្រោយបំផុតនឹងជម្រាបជូនដល់បងប្អូនបាទដោយខ្ញុំបានជម្រាបពីមុនមកហើយថាប្រព័ន្ធនយោបាយ financial oligarchy មួយនេះគឺជាអំណាចមូលធននិយមផិតរេដែលពុំមានចរិតជាតិមេត្តាធម៌មនុស្សធម៌អ្វីជាអ មានតែផលប្រយោជន៍មួយគត់ដែលជាបាវចនាជីវិតរបស់ពួកគេលុយអំណាចនិងផលប្រយោជន៍តែប៉ុណ្ណោះអានេះគឺអាយដំប្រធានលោកបានប្រាប់យើងច្បាស់ណាស់នៅទងចំណុចហ្នឹងគឺថាបាវចនារបស់គេចរិតរបស់គេហ្នឹងគឺថាអត់មានចរិតជាតិមេត្តាធម៌មនុស្សធម៌អីទេមិនបានកើតជាពូកាគឺថាស្រមោលគេអត់មាននេះទេគេគ្រប់លឿងពីពិភពលោកដោយសារគេអត់មានទឹកចិត្តទេអត់មានពីបមេត្តាធម៌ទេអត់មានពីបមនុស្សធម៌ទេគឺ មានតែពីផលប្រយោជន៍មួយគត់ដែលជាបាច់បារវចនាជាតិរបស់ពួកគេលុយអំណាចនឹងផលប្រយោជន៍តែប៉ុណ្ណោះថ្ងៃនេះពួកគេធ្វើសង្រ្គាមកាប់សម្បនៅឌុចិនសុំទោសសុំសុំអញ្ជើញចាប់ក្មួយៗចៅៗរបស់លោកតាទាំងអស់ សូមចាប់នៅចំណុចនឹងក្មួយៗនិងចៅៗនៅបានយល់ពីស្ថានភាពនៅប្រទេសខ្មែរយើងទៅឆៅអនាគតទៅឆៅអនាគតហើយគឺកន្លងមកមិនបានជាខ្មែរយើងវេទនាម្ល៉េះថ្ងៃនេះពួកគេធ្វើសង្គ្រាមកាប់សម្លាប់នៅអនុជិនថ្ងៃស្អែកគេដឹកជញ្ជួនមនុស្សរាប់100,000នាក់ទៅឈ្បាំងនិងស្លាប់នៅមជ្ឈមបុពាគឺជារឿងធម្មតារបស់ពួកគេដើម្បីរក្សាដំឡៃលុយដុល្លារនិងការពៀមខ្មៅ វាខ្មៅនឹងគឺចង់និយាយថាប្រេងកាតនឹងតែបំណពួកគេស្រ័យថាការពាសសិទ្ធមនុស្សសេរីភាពប្រជាធិបតេយ្យតែពួកគេបន្តផលលប់នឹងលក់អាវុធឲ្យពួកអ្នកកាន់អំណាចសម្លាប់អ្នកស្រ័យសិទ្ធិមនុស្សសេរីភាពទៅវិញពីម្សិលមិញពួកគេជាមិត្តតចិត្តស្នឹកលក់អាវុធឲ្យអ៊ីរ៉ង់ដើម្បីវាយអ៊ីរ៉ាក់តែថ្ងៃនេះ ពួកគេជាមិត្តដ៏ល្អមួយម្ដងជាមួយអ៊ីរ៉ាក់វាយទៅអ៊ីរ៉ង់វិញឆ្នាំមុនពួកគេជួយទាំងលុយទាំងអាវុធដល់ពួកតាលីបង់វាមិនយកកំទេចកងទ័ពសូវៀតរួចហើយគេកំទេចតាលីបង់ម្ដងវិញ40ឆ្នាំមុនយួនវៀតណាមជាសត្រូវស្លាប់នោះរបស់ពួកគេតែ40ឆ្នាំក្រោយមកយួនវៀតណាមជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយទៅវិញ half ឆ្នាំកន្លងមកទៀតពើបានគេដឹងថាអាមេរិកមានទំញទំនោរជាមួយរំសែរបស់វៀតណាមខាងត្បូងហៅថាវៀតកុងណូឯងដែលក្នុងពេលអាមេរិកកំពុងជួយវៀតណាមគឺងៀនធីវហើយនឹងគីនេះគឺថាប្រជាជនរបស់របស់ប្រទេសជួនខាងត្បូងឈ្មោះងៀនកៅគីហើយនឹងធីវទាំងម្ដងបាទផុតដុតបំផ្លាញប្រទេស3នៅអឌុចិន អូខេតិកតែបែរទៅជាបង្កើតជំរំជំនពីតខ្លួននៅតាមបណ្ដោយព្រំដែនហើយខ្សែប្រាប់ពិភពលោកថានេះជាអំពើមនុស្សធម៌គាំទ្រឲ្យអ៊ីស្រាអែលកັບសម្ឡេងប្រងាប្រជាធិបប៉ាឡេស្ទីនតែទៅបង្កើតឲ្យមានកិច្ចព្រមព្រៀងសន្តិភាពហើយប្រាប់ពិភពលោកថាគឺជាការខិតខំប្រឹងប្រែងស្វែងរកសន្តិភាពបញ្ចប់สงครามលក្ខនឹងឡា ដែលទាំងអមនេះហើយគឺជាសហនិមិត្តខិតនយោបាយមួយនំឲ្យគេដាក់ឈ្មោះថាដាក់ឈ្មោះចងអ៊លមុខហៅថាអំណាចស្រមោល illuminati billberg ឬឌីបសេតនោះឯងបាទនឹងហើយជាអំណាចឬថាអរូបិយដែលនៅពីក្រោយយើងមើអត់ឃើញយើងអត់ដឹងយើងមើបានតែទัวតែគេឡាយសំដៃលឺឆាកទេអាទัวទៅប្រកបអ adne តែគេរៀបចំមែនទែនសេណារីយ៉ូយើងអត់បានស្គាល់ទេអញ្ចឹងហើយថ្ងៃនេះយើងមានសម្ដាងដោយសារមានឯកសារខ្ញុំនឹងបកស្រាយជូនដើម្បីឲ្យដឹងឲ្យស្គាល់ថាពិភពលោកមិនមែនគ្រប់គ្រងដោយប្រទេសណាទេគឺគ្រប់គ្រងដោយគេហៅថាសហនិមិត្តផែនយោបាយដែលគេហៅថាអំណាច mau illuminati build the back ឬគេហៅថា deep state របស់ឯងមានប្រភពអឯកសារជាច្រើនដែលក ල් ក្រោយមកត្រូវបង្ហាញឲ្យឃើញក្នុងអតីតកាលថាប្រព័ន្ធអំណាចមូលធនមួយនេះធ្លាប់បានបដិវត្តការគ្រប់គ្រងដល់បដិវត្តអធននៅប្រទេសរុស្ស៊ីឆ្នាំ1917ហើយក ල් មកក៏បានជួយឧបធមគ្រប់គ្រងយ៉ាងច្រើនដល់អំណាចសូវៀតទៅទៀត ក្រឡយមក FED ដែលគឺ the Federal Reserve System ខ្មែរយើងគេហៅថាប្រព័ន្ធធានាយផនសហព័ន្ធរបារអាមេរិកបានឲ្យសូវៀតខ្ចី200លានដុល្លារក្រោយពីលេនីនឡើងកាន់អំណាចលេនីននិងត្រុតស្គីគឺជាមិត្តរួមអាវុធជាមួយគ្នាតែជាគូប្រជែងជាមួយស្តាលីនកាលណាគេនិយាយពីលេនីនត្រុតស្គីស្តាលីនអាណឹងគេនិយាយពីគុំនេះហើយបាទ កុំនាំនីបានធ្វើឲ្យត្រុតស្គីរត់ចេញពីស្រុកនេរីទេទៅក្រៅរួចត្រូវកម្លាំងសង្កាត់របស់សាលីនធ្វើឃាតស្លាប់នៅអាហ្សង់ទីណាទៅត្រុតស្គីនិងលេនីនជាអស្ចារ្យជំនយោបាយរុស្ស៊ីពិតមែនតែមានដើមកំណើកជាជំនជាតិយូដូចគ្នាបាទអ្នកថាយូដាគឺថាគុំនេះមិនគុំនេះទេស្ួតតែជំនជាតិយីវអ៊ីស្រាអែលដូចគ្នាបាទ ហើយនេះបងប្អូនយល់ហើយគឺថាគ្រួសារពូអម្បௌគេតែមួយទេគេចែកអំណាចគ្នាលើពិភពលោកដើម្បីឲ្យគ្រប់គ្រងតែប៉ុណ្ណេះបាទក្រៅពីនេះក្រោយមកគេក៏បានធ្វើពពំមូលធននិយម financial oligarchy របស់អាមេរិកបានធ្វើការរកស៊ីជាមួយសូវៀតដែលពេលនោះប្រធាននាយដ្ឋមដ្ឋឯហ្សេនូវ៉ា ជាមនុស្សមកពី the council on foreign relation គេហៅអសកាត់គេហៅថា cfo បកប្រែជាភាសាខ្មែរគេហៅថាក្រមព្រឹក្សាទំណាក់ទៅបរទេសឬក្រមព្រឹក្សាកិច្ចការបរទេសបាទចំពោះលោកឈិតជីល និយោជករដ្ឋមន្ត្រីរបស់ប្រទេសគឺថាអង់គ្លេសពីឆ្នាំ1951នឹង1955និងស្តាលីនប្រធានទីស្តីការគណៈរដ្ឋមន្ត្រីនៃសាធារណរដ្ឋសូវៀតពីឆ្នាំ1946ដល់1953វិញជាមនុស្សកើតចេញមកពីអំណាចហ្វ្រីមេសិន យ៉ាងអោះបាទសុទ្ធតែអ្នកកម្មអំណាចនៃពិភពលោកសុទ្ធតែចេញមកពីអង្គការសង្រ្គត់របស់គេនឹងទាំងអោះហើយអំណាចឥទ្ធិពលរបស់ពួក Illuminati Bilderberg នេះឲ្យដែលបំខំឲ្យប្រធានាធិបតី Ari Triman ត្រូវធ្វើសម្បទានដោយຕົកឲ្យអឺរ៉ុបខាងកើតនិងចិនប្រជាមនษย์ឲ្យស្ថិតក្រោមអំណាចទួតត្រារបស់លัทธิគុំនិសអន្តរជាតិទៅ បាទបងប្អូនជនរួមជាតិខ្មែររបបកុំានីននៅលើពិភពលោកអន្តរជាតិអ្នកដែលរៀបចំឲ្យមានឲ្យមានអំណាចគឺថាគឺក្រុម Illuminati BDB ដែលមានអំណាចធំអំណាចស្មើនឹងហើយអរូបិយនឹងហើយតែបានបង្ខំឲ្យប្រធានដឹកនាំរបស់សហរដ្ឋអាមេរិកហៅថា និងគុំគោលគោលថា Harry Truman នឹងគឺថាឲ្យធូរសម្បត្តិគឺថារដ្ឋខាងកើតនឹងចិនប្រជាមនុស្សឲ្យស្ថិតកោមអំណាចធូរចាររបស់លាភគុំនេះអន្តរជាតិទៅបាទកន្លែងនេះហ្នឹងបងប្អូនយើងអាចយល់ទេគឺយើងដឹងថាឥឡូវនេះថាគុំនេះចេញមកពីណាបាទនៅឯសាមរភូមិអាស៊ីផាស៊ីហ្វិកវិញនៅពេលដែលលោកអូដាំស្នេមាកាទីនិយាយទៅកាន់ក្រុមទីហ៊ានឲ្យស្ថិតនៅកោមបញ្ជាផ្ទាល់របស់លោកថាយើងមិនត្រូវបានអនុញ្ញាត ហើយយកជ័យជំនះមកលើសង្គ្រាមនៅអព្ភព្វីបកូរ៉េទេការនិយាយដោយពំៀងការគិតយ៉ាងដូចនេះបានធ្វើឲ្យម៉ាកាទីអក្យមេបញ្ជាការរូបនេះត្រូវបាត់បោកហូតចេញពីតំបន់ដោយគ្មានការសោកស្លាយសោះឡើយពេលនោះផងដែរអាមេរិកក៏បានបញ្ចប់ការផ្ដាល់ជំនួយជាយោធាទាំងអស់ដើម្បីឲ្យពួកឈៀងកៃជៀករួមទាំងកប៉ាល់ដឹកសម្ភារៈទៅឲ្យកោះតាវែនជាផ មកក្នុងបណ្ដំបណ្ដាឆ្នាំ1665ដល់ឆ្នាំ1969កងទ័ពអាមេរិកជាងកន្លះលានអ្នកបោកជាមួយកងទ័ពយួនខាងត្បូងជាង1លានអ្នកនិងអាវុធគ្រប់ធនពួកនេះមានលັດតិភាពគ្រប់បែបយ៉ាងក្នុងការវាយរំដោះហាណូយវៀតណាមខាងជើងបានដោយងាយនេះពេលនោះតែមានបញ្ជាមួយបាច់ខាត មិនអនុញ្ញាតឲ្យកងទ័ពផ្ទះនេះធ្វើដំ ማ ោះខ្សែស្របទី17ខ្ញុំនឹងជំរាបជូនថាឲ្យវិញទៅដល់ខ្សែស្របទី17នោះទេទោះក្នុងករណីពិសេសណាមួយក៏ដោយក៏ដូចជានៅឆ្នាំ1974ពេលដែលចិនបើកយុទ្ធនាការវាយកាន់កាត់តោះ Spratly មួយចំនួនក្នុងดំបានសមុទ្រចិនកណ្ដាលវិញពេលនោះកងនាវាទី7របស់អាមេរិកបោះទីតាំង មួយឆ្ងាយពីប្រជុំកោះដែលចិនវាយកាន់កាប់មិនដល់រាប់100គីឡូម៉ែត្រផងតែមានបញ្ជាសងាត់មួយឲ្យកងទ័ពជើងទឹកអាមេរិកទាំងអស់ត្រូវដើរចេញឆ្ងាយពីបੰដាដំបွန်វៀតណាមនេះដោយពុំមានទោះបីសក្តានុពលណាមួយក្នុងការសម្ដែងការគ្រប់គ្រងដល់កងទ័ព TKI ឲ្យសោះជុកឲ្យកងទ័ពចិនមានសក្តានុពលយោធាអង្កអាចខ្លាចតែចិត្តដែលរហូតមកដល់ថ្ងៃនេះ ពតអ្នកយោធានិយមនៅតែមិនយល់ថាអ្វីទៅដែលនៅពីក្រោយវៀងនមនៃបុគ្គលបញ្ជាសម្ងាត់មួយនេះឬមួយជាការបែងចែកផលប្រយោជន៍សម្រាប់ការគ្រប់គ្រងពិភពលោកចាក់តាំងពីមានពេលពីនោះមកបាទតែនេះបងប្អូនយល់ហើយគឺថាគេលែងតោះសុបេមានគាប់មានកម្លាំងគេអត់ឲ្យវាយទេតែឲ្យឈរមើល គឺថាទុកអានណ៎វាយអាននឹងអ្នកវាយបើគេមិនអោយវាយអត់មានវាយបានទេដូចនៅអ៊ុយក្រែនសប្ដថ្ងៃអ៊ីចឹងចឹងមិនមែនគឺថាយូក្រែនជិនៈសម្រាក់វាយមិនវាយទេគឺក្រុមគឺថាសង្ណាត់របស់គេក្រុម300នឹងហើយគេអ្នកបញ្ជាខ្ញុំនឹងបោសស្រាយនៅក្រ ாய் ពេលដែលខ្ញុំយកអំវិសាសរបស់អាយដោះប្រជាជនលោកយកបច្ចារិកជូនដល់បងប្អូនខ្មែរខ្ញុំបាននិយាយពីខ្សែស្លុបទី17ស្អីទៅដែលហៅថាខ្សែស្លុបទី17កាត់សម្គាល់យើងធ្វើកាត់សម្គាល់ទាំងអស់គ្នា នៅពេលដែលមានការបែងចែកពិភពលោកនៅផតស្តាមឆ្នាំ1945ក្រុមបាននិយាយផ្ទឹកមួយបានហើយផតស្តាមនឹងគឺនៅប្រទេសអាលម៉ង់បាទឆ្នាំ1945មហាមាជាំបីបានគេថាអង់គ្លេសអាមេរិកនិងសូវៀតបានសម្្រាច់ថាភៀកខាងជើងនៃប្រទេសយូននឹងលាវគឺស្ថិតនៅលើខ្សែស្របទី16ទៅស្ថិតនៅក្រោមការគ្រប់គ្រងរបស់ចិនរីឯភៀកខាងត្បូងនៃប្រទេសយូននឹងលាវ mais het ne kan klaum ខ្សែស្រប់ទី16ត្រូវស្ថិតនៅកម្មការគ្រប់គ្រងរបស់អង់គ្លេសបាល់សក្តីថា45គេគេស្មាក់ចឹងតាតវ៉ាគឺគ្នាណាគ្នាសິດតវ៉ាទេនៅខាងលືខ្សែស្រប់ទី16ប្រទេសគីតាចិនអ្នកអ្នកណាជាអ្នកត្រួតនៅខាងត្បូងនៅខ្សែស្រប់ហ្នឹងអ្នកណាជាអ្នកត្រួតបាទនេះនៅឆ្នាំ1945នៅផតសាំប្រទេសអាលម៉ង់នៅពេលដែលមានការបែងចែកពិភពលោកនៅរៀណៃវិញម្ដងឆ្នាំ1954វិញ មហាកម្មទាំង3ទាំង3នឹងចង់និយាយថាអង់គ្លេសអាមេរិកនិងសូវៀតបាល់សម្រាប់ថាភៀកខាងជើងនៃប្រទេសយួននឹងលៀមស្ថិតនៅខាងលើខ្សែស្របទី17ត្រូវស្ថិតនៅកောင်းការគ្រប់គ្រងរបស់ហូជីមិញដែលជាប្លុករបស់កុំមុនីរីឯភៀកខាងត្បូងនៃប្រទេសយួននឹងលៀមដែលស្ថិតនៅខាងក្រោមខ្សែស្របទី17ត្រូវស្ថិតនៅកောင်းការគ្រប់គ្រងរបស់អាមេរិកបងប្អូន កលែងនឹងហើយថាឲ្យយើងយល់គេពុះចែកមហាអម្ម័យគេចែកមិនเหมือนយើងខ្មែរលាវយួនទៅស្រែកចឹកបានទេគេពុះចែកឲ្យស្រែកស្រែកទាំងអស់អញ្ចឹងឲ្យបានយើងម្នាក់ម្នាក់ទៅវាពិភាកវាភាកអត់ត្រូវអញ្ចឹងឲ្យបានខ្មែរយើងវេទនាដល់សារយើងអត់ដឹងរឿងច្បាស់លัว យើងមើលតាតួគេសម្ដែងឲ្យលេងឆាកឲ្យល្អមើលអារឿងពិតប្រកបនឹងខំពីកោយទៅអញ្ចឹងហើយបានយើងបានជួបជាមួយឯដាំសាស្ត្រាចារ្យបណ្ឌិតតាមឆត្រីតែគាត់នៅក្នុងហ្នឹងគាត់ដឹងរឿងទាំងអស់មកហើយបានយើងយល់បានយើងដឹងថាតើដោះស្រាយបញ្ហាខ្មែរយកប្រទេសខ្មែរមកជូនពជាប្រក្រតខ្មែរវិញត្រូវធ្វើតាមរបៀបម៉េចខ្ញុំនឹងគៀបជូនតទៅទៀតបាទក្នុងសង្គ្រាមលោហលើកទី2កងទ័ពសម្ពនសម្បត្តិពិសេសគឺសហរដ្ឋអាមេរិក បានជួយចិនក្នុងការទប់ទល់ទៅនឹងកងទ័ពហ្វាស៊ីសជប៉ុនតែក្រោយមកលោក Truman បានកបាត់ក្រុមរបស់ជាងកៃជៀកបដោយຕົកលាភឲ្យកម្លាំងកុម្មុយនីដកមនបើយ៉មៃសេតុងយកជ័យជំនះឡើងកាន់អំណាចនៅប៉េកាំងទៅនេះបតាមការអានរបស់ Stanley Mun tilt នៅក្នុងឯកសារមួយស្តីពី Woodrow Darkness No បើក្នុងសង្គ្រាមត្រីកោណវិញ អ pues so ាមេរិកបង្កើតអង្គការ NATO ដែលយើងឮសព្ទថ្ងៃនេះ NATO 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 ហ្នឹងគឺបង្កើតបានតាំងពីយូរមកហើយ។តែដើម្បីគេបង្កើត NATO ហ្នឹងអាមេរិកបង្កើត NATO ដើម្បីអីទៅដើម្បីទប់ទល់នឹងកម្ពុជាសង្គមនិយមដែលមានសូវៀតនិងចិនជាអ្នកបងធំក្នុងបណ្ដាឆ្នាំ60។ក្រោយមកពួកអំណាចស្រមោលនេះរញឲ្យសូវៀតនិងចិនប្រឈមមុខបាក់គ្នាដោយអាវុធនុយក្លេអែរដល់បណ្ដាឆ្នាំ70។ អមតសម្មាវុធនេះទៀតត្រូវការចិនបានជួយចិនក្នុងទំនើបកម្ម4យ៉ាងដើម្បីឲ្យចិនខ្លាំងមានផលិតភាពបំផ្លាញនិងអុកលុកសូវៀតក្នុងគ្រប់វិស័យសម្ព័ន្ធភាពសូវៀតចិនមានអាយុកាលមិនដល់ពីទសវត្សរ៍ផងក៏បានស្លាប់ទៅវិញដល់បណ្ដាឆ្នាំ2000អមាកអរូបិយមួយនេះដល់ដែរត្រូវការរុស្ស៊ីរឹងមាំដើម្បីជាកម្លាំងរុញបំផ្លាញចិនពីក្រោយពេលមានឧបតភហេត ចូលមកដល់សតវតីទី21នេះវិញទាំងរុស្ស៊ីទាំងចិនបានរួមដៃគ្នាទុបតុលទៅក្នុងបកសម្ព័ន្ធយោធាលោកខាលិចយ៉ាងមូលបកសម្ព័ន្ធយោធាលោកខាលិចនេះគឺ NATO នឹងតែម្ដងតែទូបីជាស្ថិតទៅក្នុងកលក្ខិសយានាក៏ដោយក៏មហាមាណ័យផុតនៃទាំងបីនេះអាមេរិករុស្ស៊ីនិងចិននឹងមិនប៉ះទង្គិចគ្នាជាអាវុធមិនគ្នាជាដាច់ខាតតែពួកគេប្រើប្រាស់កូនអុក ហើយដើរតួជំនួសក្នុងភាពគេហៅថាប្រុកស៊ីវໂດຍនឺអិនទូចិនមិឈឹមបុពាលាក់និងលាដែលលេដួមពេលនោះជាអគ្គលេខាធិការប៉វៀតណាមធ្លាប់បានស្រែកដាក់មហាអំណាចថានេះជារឿងរបស់វៀតណាមຕົកឲ្យវៀតណាមដល់ស្រ័យដោយប្រជាជាតិវៀតណាម តែជាអកុសលដោយសារតែជាភូមិសាស្ត្រនយោបាយมันងាយស្រួលដោយការគិតរបស់ប្រទេសតូចឡើយបានសិកលេថា sourceIP តើអាយុនឹងក៏វាដឹងដែរលេឌួនវាដឹងដែរថារឿងនឹងកុំឲ្យមហាអំណាចយុគដៃរឿងរបស់យួនទុកឲ្យយួនតឆាយប៉ុន្តែយើងជាប្រទេសតូចតាចគឺมันអាចយុគដៃបានទេគេសម្រាប់អញ្ចឹងគឺសម្រាប់ចិត្តដូចខ្ញុំបានជំនាបអញ្ចឹងកុំនេះក៏គេអ្នកបង្កើតពីចាក់ឲ្យជ្រួសគ្នាពេលគេលើកចិន គេឲ្យគេលើករុស្សីឲ្យឡើងដល់ពីក្រួយឡើងគេឲ្យវាយចិនដល់ក្រួយឡើងគេលើកចិនឲ្យវាយរុស្សីគឺថាលេងគ្នាទៅវិញទៅមកប៉ុន្តែមនុស្សតែមួយក្រុមតែមួយដរដែរគេចាត់ចែកឲ្យលេងដោយគេយកវត្តមួយទៅលៀបលៀបឈូមួយវត្តមួយទីឲ្យលៀបឈូបាក់គ្នាទៅបាទប៉ុន្តែអ្នកឲ្យលេងមွန်នឹងពីនឹងមិនចាស់មွန်ដរដែរគឺគ្មានអ្នកណាក្រៅពីតាទេដោយគ្នាបេះបាត់ នៅក្នុងការគ្រប់គ្រងពិភពលោកគឺបหาអំណាចគេហៅថា supremacy ta power នឹងគឺជាអ្នកគ្រប់គ្រងគេហៅថា빌더 illuminati 빌더백នឹងតែម្ដង supremacy power នឹងហើយជាអ្នករៀបចំទាំងអស់ហើយគុំច្រឡំថាហ៎យើងបកែកណាស់ពិភាកណាស់ដោយផ្កាយសបថ្ងៃវិភាកនឹងវិច្បាស់អឺមៃច្បាស់ក៏ប៉ុន្តែអត់ដឹងរឿងទាំងអស់អត់ស្គាល់ប្រវត្តិសាស្ត្រអត់ដឹងថាអ្នកណាគ្រប់គ្រងអំណាចនៅលើពិភពលោកយើងនិយាយទៅតាមអ្វីៗដែលយើងមើលឃើញ ពន្តែតាមពិតវាជ្រើជាទីបំផុតបញ្ហាសន្តិសុខសន្តិភាពនៅអប្វីបអន្តុជនត្រូវបានសម្រាប់សម្រួលបោះស្រាយនៅទីក្រុងយូណេអ៊លបញ្ហាជំនួញនៅកម្ពុជាត្រូវបានសម្រួលបោះស្រាយនៅប៉ារីសបញ្ហាលើបំលំសមុទ្រចិនខាងត្បូងត្រូវបានបោះស្រាយនៅវ៉ាស៊ីនតោនពេកាំងឬលើវេទិកាណាមួយមិនមែនដោយវៀតណាម កម្ពុជារៀបដែលទូទាំងប្រទេសខ្លួនជាម្ចាស់ករណីកបោយប្រទេសមហាម៉ាយក្នុងកម្រិតតំបន់នៅពុំអាចសម្រេចជោគវិស័យរបស់ខ្លួនបានទេដូច្នេះកុំថាឡើយថាណាជាប្រទេសតូចនោះមើលករណីអ আর্জেন্ট ីណាเวเนซ៊ុลาអ៊ីរ៉ង់បូកប្រទេសអាស៊ីកម្ពុជានិងប្រទេសជាស្រាននៅតែមិនអាចជាพบពីអំណាចស្នាមមកចូលរួមក្នុងការបដិស refract ជំនួសប្រទេសខ្លួន ដ <Siser> ោយព um ួក supremacy ដែលខ្ញុំនិយាយទាំងនេះបានធ្វើជាម្ចាស់នៅម្ចាស់លឿស្អីខ្លះមិនបានតែយើងត្រូវតែពឹងពាក់គេដោយសារគេជាម្ចាស់របស់ world bank គេជាម្ចាស់របស់ IMF គេជាម្ចាស់របស់ WTO ពាណិជ្ជកម្មគឺថា world trade organization មួយគឺថាគេជាម្ចាស់របស់ទូរទស្សន៍ CTC CNN គេជាម្ចាស់ Facebook គេជាម្ចាស់មាសគេជាម្ចាស់ល្ងីប្រេងកាត តែក៏ឡានិងឡាដូច្នេះចង់ទៅជំហានណាក៏គេចអត់រួចដែរបាទទៅហើយក្រោមការគ្រប់គ្រងរបស់អមអាច financial oligarchy អូហើយដឹងតែគេចមិនបានយល់តែយើងយល់តែជិះមិនកើតនេះហើយគឺជាអមអាចអរូបៃ illuminati bilderberg group ឯងនៅក្នុងរបាយការណ៍មួយរបស់ carolleries ដែលជាសមាជិកព្រឹទ្ធសភាររបស់អាមេរិក បានរកឃើញថាមានអង្គការទី2គឺ Rockefeller Foundation នឹង Ford Foundation បានជួយឧបត្ថម្ភបងប្អូនស្ដាប់កន្លែងហ្នឹងឲ្យបានណាច្បាស់កន្លែងហ្នឹងមែនទេមិនត្រូវតែសំខាន់ណាបានជួយឧបត្ថម្ភនិងគ្រប់គ្រងដល់ដំណើរការខុសស្នាលើតកិច្ចអឺរ៉ុបនយោបាយគុំមូនីសនឹងព្រមទាំងបានធ្វើសេចក្តីសន្និដ្ឋានថាអង្គការពីរនេះត្រូវទទួលខុសត្រូវក្នុងការងប់ លัทธิគូមូនីសអន្តរជាតិលាងកັນអំណាចលើពិភពលោកនោះបាទបងប្អូនរុកកាហ្វេឡឺហ្វុនដេសិននិងហ្វតហ្វុនដេសិនអង្ការពីរនឹងហើយដែលរុញលើកឲ្យគូមូនីសអន្តរជាតិលាងកັນអំណាចពិភពកាលៃនឹងហើយតែអៃដមសសាចាបណ្ឌិតតំច្រៃអក្យមមានបញ្ជាការរបស់យើងលោកបានមានប្រសាសន៍ថាគូមូនីសក៏គេបង្កើត អាមែនគុំនីកុំបកតអាផ្ដាច់ការគោគេបកតដូច្នេះហើយរ៉កហ្វែលរបងប្អូនស្គាល់លិសូវហើយអំណាចសើចតាមដលពិភពលោកដែលមានគ្រួសារ5គ្រួសារនេះដែលខ្ញុំតែងទៅលើរ៉តឆាលរ៉កហ្វែលរដោយពងលៈលៈនឹងគឺថា5នឹងគឺខ្លាំងជាងគេជាទីបំផុតនៅលើពិភពលោកទ្រព្យសម្បត្តិគ្រាន់តែរ៉តឆាលនឹងគ្រប់គ្រងទ្រព្យសម្បត្តិលើពិភពលោកនោះ 80%បាត់ទៅហើយឥឡូវរកឆ្លរកឆ្ល80%បូកនឹងរក failure បូកនឹងហៅថាតែឌុយប៉ុងបូកតែផ្សេងទៀត5ហ្នឹងប៊ុសទៅទៀតបូកទាំង5ហ្នឹងបើគេធ្របសម្បត្តិពីពីលោក80ទៅ99%គឺគេជាអ្នកគ្រប់គ្រងរួចតទៅហើយបើគេគ្រប់គ្រងធ្របសម្បត្តិគេគ្រប់គ្រងទាំងទាំងអស់ហើយគឺគ្រប់គ្រងអមហាតាយើងប្រ تيب ផ្សេងផ្សេងទៀតហ្នឹងតើនៅក라운ណាមិននៅក្រោមរបស់គេបាទអានេះនិយាយឲ្យគេទៅស្រួលស្ដាប់ប្រវត្តិសាស្ត្រ យុជមេរៀនត្រូវបានគេកសាងឡើងវិញពីមួយជំនន់ទៅកាន់មួយជំន្នាត់ដោយករណីនៅឥណ្ឌូជិនមជ្ឈមបុពានៅអាហ្គានីស្ថានេរ៉ាលីប៊ីស៊ីរីនិងប្រទេសជាច្រើនទៀតនៃកន្លែងណាដែលមានបាត់បាយរបស់អាមេរិកលូកកូកូចូលអានេះគឺគេបានកត់សង្កត់ឃើញថាឲ្យតែមានបាត់បាយរបស់អាមេរិកលូកកូកូចូលត្រូវតែវានៀសហៅទៅអស់ក្រោមផ្លាក់សិទ្ធិមនុស្សប្រជាធិបតេយ្យសេរី លោក Nixon Dr. Hanki Kissinger គាត់តាជាសមាជិករបស់ The Council on Foreign Relation បាទគាត់ខ្ញុំបានជំរាបមិញអញ្ចឹងគឺថាទំនាក់ទំនងកិច្ចការបរទេសដែលមាន Nixon Rockefeller ជាអ្នកបង្កើតនោះបាទកិច្ចចូលកិច្ចឡើងវិនិតតាមតកម្មទៅដែរបាទមានអ្នកស្រែឈ្មោះខ្លះបាននិយាយថា Saudi Arabia ជាសក្តិភិបចាក់ស្ដែងបំផុតក្នុងអំណាចរបស់ Bidab ដោយផលប្រយោជន៍លុយនិងអំពើមិនស្ទើរคล้ายๆ Saudi Arabia ជាប្រទេសមួយដែលបានផលិតប្រេងកាត់ច្រើនជាងគេបំផុតលើពិភពលោកជាប្រទេសមួយដ៏ធំនិងមានទ្រព្យសម្បត្តិដ៏មហាសាក្នុងតំបន់មេឃឈមបុព្វានិងជាសម្ពន្ធមិត្តลំដាប់លេខ1របស់ក្រុង Washington ក្នុងការប្រឈមមុខជាមួយ Iran ពិសេសគឺចាប់តាំងពីអ៊ីរ៉ង់ធ្វើបដិវត្តនីឆ្នាំ1979មកហើយអ៊ីរ៉ង់បង្កើតទៅជារដ្ឋធម៌មេធិបតេយ្យមួយដែលអំណាចដឹកនាំទាំងអស់ត្រូវបានប្រមូលផ្តុំមកលើពួកអាចារ្យអ៊ីស្លាមកាន់និកាយសਿੱតនោះអឺនិកាយនេះបានគេថាប្រាំងគេហៅថាសិចនោះបាទក្នុងករណីអ៊ីរ៉ង់មានប្រមុខដឹកនាំអ៊ីស្លាមប្រកាន់យកនិកាយសਿੱតគឺសាឌី អារ៉ាប៊ីមានប្រមុខដឹកនាំអ៊ីស្លាមប្រកាន់យកនិកាយស៊ុននីទៅវិញដែលនិកាយអ៊ីស្លាមទាំងពីរនេះមានធាតបដេបាយ៉ាងស្រួចស្រាវនិងគ្នាបំផុតដោយមានការខុសគ្នាអំពីទ្រឹស្ដីនិងមនោគមវិជ្ជាខាងជំនឿសាសនាជាមួយអ៊ីរ៉ង់យ៉ាងដូចនេះហើយទៅសាអូឌីអារ៉ាប៊ីជាយថាហេតទៅបានអំណាចស្រមោល Illuminati គ្រឹះៗយកទ ُو ជាទួយៈច ઠવા ផកចិត្តអាក្រក់ផកខ្ជិដៃសាឌីអារ៉ាប៊ីបានទួបំផ្លាញពិភពអារ៉ាប់បំផ្លាញអ៊ីស្លាមដើមដល់ធ្វើយ៉ាម៉ាកុំឲ្យពួកនេះមានការឯកជនគ្នាក្នុងពិភពពិភពអារ៉ាប់ដើមឲ្យបានដែលនេះជាគោលនយោបាយយុទ្ធសាស្ត្រចម្បងរបស់ពួក financial oligarchy មានដើមកំណើតជាជនជាតិយូដាយូនោះឯង ពិភពលោកណោណាសក៏ដូចដែរថាសារីអេរេមៀជាប្រទេសដែលគេថាអារ៉ាប់រួមនោះបាទជាប្រទេសមួយដែលជាប់ឈ្មោះអាក្រក់បំផុតអំពីសិទ្ធិមនុស្សការមិនអោយតម្លៃនេរីមិនគោរពនិងការដកតុកនេរីជាទាសភាពព្រមទាំងបានធ្វើការបង្ក្រាបយ៉ាងចាស់បាយប្រិយផ្សាយបំផុតមកលើអ្នកដែលមានគុណិតប្រជាឆាំងមិនចោះសំរងទៅនឹងអំណាចរបស់រាជការត្រកូល ஆல் សូត តែកម្ពុងកម្មកម្មដោយអង្គភាពអនុសិដ្ឋផលដោយត្រកូលអល់សោតមួយនេះមិនអនុញ្ញាតឲ្យមានទោះបីសម្លេងប្រជាជនណាមួយជាបដខាតនៅក្នុងសង្គមសាវីអារ៉ាប់រួបនេះឡើយទស្សនវិទ្យាដ៏អាក្រក់ចាស់ស្ដែងបំផុតរបស់អំណាចស្រមោមួយនេះគឺសម័យកាលរបស់លោកប៊ូសបន្ទាប់មកដល់សម័យកាលដឹកនាំរបស់លោកប្រធានាធិបតីដូណាល់ត្រាំដែលសាវីអារ៉ាប៊ី ត្រូវបានពួកយោធានិយមគេហៅថា military and the short conflict ឬអាមេរិកផ្ដោតការគ្រប់គ្រងយ៉ាងខ្លាំងក្លាបំផុតពិសេសនៅពេលដែល Saudi <Sanly> Arabia <Sanly> បង្កយុទ្ធនាការធ្វើសង្គ្រាមនៅ Yemen ប្រឆាំងនឹងពួកឧទ្ទាមអ៊ីស្លាម Houthi ដែលប្រតិបត្តិការយោធាមួយនេះបានបង្កើតឲ្យមានស្ថានភាពសោកនាដកម្មយ៉ាងខ្លោចផ្សាបំផុតដោយភ្លើងសង្គ្រាមមួយនេះបានបង្ក ក៏ឲ្យមានវិបត្តមនុស្សធម៌មួយយ៉ាងធនធ្ងរអាក្របបំផុតនៅក្នុងតំបន់មជ្ឈមបូព៌ានេះថ្ងៃចុងក្រោយរបស់ថ្ងៃចុងក្រោយរបស់ការកាន់អំណាច4ឆ្នាំរបស់លោកប្រធានាធិបតីដូណាល់ត្រាំគឺបានចុះហត្ថលេខាទៅលើក្រឹតអនុញ្ញាតឲ្យលក់យន្តហោះចម្បាំងទំនើបបំផុត F35 មកគេថា F35 នឹងចំនួន50គ្រឿងទៅឲ្យ Saudi Arabia ដោយពំបានឆ្លងកាត់រ៉បសាភីនៅមុននេះក្នុងរជ្ជកាល Reagan រហូតដល់ Bush លានឹងលាគេមិនដឹងថាមានអាវុធទំនិតយ៉ាងណាខ្លះចំនួនប្រមាណជពភមដែលមានដំណាយទឹកលុយដល់មហាសាត្រូវបានលក់ទៅឲ្យ Saudi Arabia ដែល បៃជាការលក់អាវុធទំនើបទាំងនេះត្រូវបានអង្គការសិទ្ធិមនុស្សរបស់ពិភពលោកថ្កោលទោសយ៉ាងខ្លាំងក្លាក៏ដោយប្រុសមួយភ្នាក់ធំនៃអាវុធយុទ្ធភណ្ឌទាំងនេះត្រូវបានសាអឌីអារ៉ាប៊ីយកទៅធ្វើសង្គ្រាមលើទឹកដីយេម៉ែនក្រោមការឃ្លាំមើលយ៉ាងយកចិត្តទុកដាក់ពីអំណាច financial oligarchy បំរើឲ្យពួក military enterprise complete នោះបានស្គិតថាសុទ្ធតែរឿងលុយតើអត់ មានបន្ទះខ្លះបាននិយាយថាលោកប្រធានាធិបតី Trump ដែលធ្លាប់បាននិយាយនៅចំពោះមុខមកថាអ្នកនយោបាយថាដំណាក់ដំណងសម្ព័ន្ធភាពក្នុងវិស័យសន្តិសុខរវាងអាមេរិកនិង Saudi Arabia ប្រមទាំងផលប្រយោជន៍ Saudi Arabia ក្នុងការទាំងអាវុធដល់ច្រើនពីសហរដ្ឋអាមេរិកលើកជាបញ្ហាមួយដ៏សំខាន់បំផុតជាងការចាប់កំហុសថ្កោលទោសចៅប្រកាសមុខលឿនអ្នកដឹកនាំកម្ពុជារបស់អំណាចមួយនេះ ល by... <tbarsIf |uz|> ោកដូណាល់ត្រាំបានអះអាងថាយើងជាសម្ព័ន្ធមិត្តយើងចង់ផ្សារភ្ជាប់ទំនាក់ទំនងមួយនេះឲ្យកាន់តែរឹងមាំនិងយូរអង្វែងឬគ្រប់វិស័យព្រោះជាសម្ព័ន្ធមិត្តមួយដ៏ល្អបំផុតលោកដូណាល់ត្រាំបាននិយាយយ៉ាងដូចនេះនៅលើបណ្ដាញទូរទស្សន៍ Fox News បន្ទាប់ពីមានមតិសាធារណជនរបស់អាមេរិកយ៉ាងច្រើនបានសម្ដែងការខកចិត្តខាងនិងខាងសម្បាមកលើករណីឃាតកម្មសម្លាប់អ្នកកាលខ្សែ កចូល្ងីដែលពិភពលោកតែមូលជាថាប្រអងម្ចាស់មូហាម៉េតប៊ីនសាល់ម៉ាន់របស់សាឌីអារ៉ាប៊ីជាអ្នកនៅពីក្រោយនៃការបញ្ជាឲ្យសម្រាប់នោះមនុស្សធម៌មនុស្សធម៌ត្រូវបានបោះដូរទូតដោយផលប្រយោជន៍សេដ្ឋកិច្ចដែលពុំមានយុត្តិធម៌សេរីភាពប្រជាធិបតេយ្យក្នុងទេលុយនឹងផលប្រយោជន៍ជាបច្ច័យ្នួមកក្នុងបាវចនានៃមេគីដឹកនាំប្រទេសរបស់ពួកអំណាច Illuminati BDB ពលរដ្ឋម្លៃនៃទំនិញគំណងគឺស្ថិតនៅផលប្រយោជន៍សេដ្ឋកិច្ចដ៏មហាសាលដែលពុំមានជាការកសាងលទ្ធិប្រជាធិបតេយ្យតែប៉ុតទេផលប្រយោជន៍ជាយុទ្ធសាស្ត្រចម្បងរបស់អាមេរិកគឺការអំពាកការលក់អាវុធអាមេរិកក៏មានផលប្រយោជន៍មួយទៀតក្នុងការប្រើប្រាស់សាអូឌីអារ៉ាប៊ីជាសម្លឹកមៀក្នុងការប្រឈមមុខជាមួយអ៊ីរ៉ង់លើក្តារអុកភូមិសាស្ត្រនយោបាយក្នុងដំបង កាលដៃគឹមចំចង់បញ្ជាក់ថាអាយដំសសចាប់បណ្ឌិតតំច្រៃរបស់យើងក៏លោកតែងតែមានប្រសាសន៍គេថា business to politic politic to business គឺថា humaning power បាទគឺអត់ខុសតែម្ដងបាទជំនឿកមកហ្នឹងគឺសິດតែផលប្រយោជន៍គឺថា business ទៅជាមួយនឹងនយោបាយនយោបាយទៅជាផលប្រយោជន៍គឺថានឹងអំណាច ឥឡូវយើងនិយាយពីភូមានៅវៀតណាមក៏ស្ថិតក្នុងក eradar នៃលបែងលេងរបស់អំណាចសមរភីល្វាក់ក្នុងប្រមាណស្នាមនេះផងដែរកន្លែងនេះអាយដមប្រធានលោកបាទមានប្រសាសន៍បានប្រាប់ខ្ញុំក៏បានមានប្រសាសន៍ប្រាប់ខ្ញុំពីតែកុំដែលមានរងទាហាននៅភូមាក៏លោកបាទមានប្រសាសន៍ថានេះជាគឺថាប្រុកស៊ីវរបស់គេទេនេះបើតាមការ AA របស់ពួកយោធានិយមនោះពិតមែនតែអត់ទាន់ទទួលបានឋានៈជាសម្ព័ន្ធមិត្ត បាចិត្តស្នឹកបំផុតរបស់អាមេរិកដោយសាអូឌីអារ៉ាប៊ីក៏ដោយក៏ភូមិញួនបានស្ថិតនៅក្នុងតារាវីខ័យនៃការត្រូវអូសទាញជាដៃគូចូលទៅក្នុងវិវាទនៃភូមិសាស្ត្រយុទ្ធសាស្ត្រក្នុងបរិបទនៃការរៀបរៀងតុព្វលទៅជាមួយចិនប្រជាមានិតក្រៅពី BRIbanki ផ្លូវមួយខ្សែក្រវ៉ាត់មួយកើតមានឡើងជារូបរាងនោះតែឧបបត្តិវហេតរដ្ឋប្រហារយោធាថ្ងៃទី1កុម្ភៈនៅភូមិបាន បាក់ពួកយោធានិយមរបស់សហរដ្ឋអាមេរិកនៅក្នុងសាលតិភមួយប៉ັດភៀបម្ចាស់ការដោយពួកនេះត្រូវស្វ័យរកបំណុលស្រ ாய் ថ្មីឡើងវិញបាទគេថារបបハនៅព្រឹត្តិភីមៀនេះគឺកើតឡើងដោយអបបានគ្រៀងຕົកជាមុនបាទអញ្ចឹងហើយបានជាគេថាក្រុមពួកយោធារបស់សហរដ្ឋអាមេរិកនេះត្រូវរៀបចំស្ថានការមួយឡើងថ្មីឡើងវិញបាទស្ថានភាពនយោបាយរបស់ភូមិនេះ ក្នុងការបដិវត្តពីរបបយោធានិយមមកកាន់កាតដឹកនាំប្រទេសដោយអំណាចស៊ីវិលនីឆ្នាំ2011នោះពិតមែនតែពុំបានទទួលឥទ្ធិពលដោយផ្ទាល់ពីអាមេរិកក៏ដោយក៏បណ្ដាវិធានការទណ្ឌកម្មសេដ្ឋកិច្ចបានរួមចំណែកមួយភាគធំក្នុងការធ្វើឲ្យមានការផ្លាស់ប្ដូរពីរបបយោធាទៅកាន់អំណាចស៊ីវិលនោះហើយក្រោយពីមានការផ្លាស់ប្ដូរ ប្រៃប្រួរនេះក្រុង Washington ក៏បានពន្យឿនដោយជំរុញដំណើរការវិវត្តមួយនេះឆ្លងតាមរយៈបណ្ដាស្ថាប័ន Financial Oligarchy ដែលមាន World Bank, IMF, WTO លនឹងលបានបើតួនយោបាយយ៉ាងសំខាន់ក្នុងការជួយស្ថាបនាដំណើរការប្រជាធិបតេយ្យកម្មនៅភូមិអរិយកាលជាង10ឆ្នាំកន្លងមកបានសេចក្តីថាអាលុបអមេរិកកាំងគេអត់លុដៃទេប៉ុន្តែគេប្រាគឺថាក្រមគឺថា financial oligarchy mahamat samorn ne ki pra oy thanie ke piphom lok IMF ning ta peanichakam piphom lok nau ke ki neak luk dai ke neak oy khye lui ke neak oy khom baep yang t'oh doch nas ke prae proyal to tam proporn robos ke lau khom ban bonghang pi leuk mun haoy ke tha WB uh, World Bank kdei IMF kdei WTO kdei uh, CIA kdei Mossad kdei MI5 kdei ICG នេះគឺនៅក្នុងរចនាសម្ព័ន្ធគឺជារបស់ក្រុមដែល Financial Oligarchy គីអ្នកទូតទាំងអស់គីអ្នកបង្កកាយលឺមូលបាត់នេះហើយទើបពេលដែលមានការធ្វើរົບប្រហារយោធាការចាប់គុំពួកអ្នកកម្មអមៃស៊ីវិលមកបានធ្វើឲ្យពួក Policy Maker អាមេរិកក្តឹកគូរົບ map ឡើងវិញព្រោះការពីវិធានការការទូតក៏មានការលើកឡើងនៅទស្សនវិជ្ជាវិធានការយោធាម្ដងវិញ តែជម្រើសមួយនេះពិបាកក្នុងការកកើតមានឡើងណាស់ដោយសារប្រទេសថៃដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកក៏បាននឹងកំពុងធ្លាក់ក្នុងរបបគ្រប់គ្រងដោយយោធាផងដែរដូច្នេះនឹងមានការបែកភឿងគ្នាពីអ្នកកាន់អំណាចរបស់ប្រទេសថៃឡើយមុននេះក្រុងវ៉ាស៊ីនតោនចង់លែងសញ្ញឹកបៀអូទានភូមិឲ្យចូលរួមក្នុងគម្របសម្ព័ន្ធប្រជាជនរួមជាមួយនឹងប្រទេសអាស៊ីអូស្ទ្រីលីញមួយចំនួនលើមូលដ្ឋាននេះ ទពកគឺឃើញមានផែនការមួយស្ដារកសាងផ្លូវលបឿនលៀន হাই វេមួយរត់កែងពីទីក្រុងដាណាងភ ieck កំដាលរបស់ប្រទេសយួនវៀតណាមឆ្លងកាត់ប្រទេសលៀនចូលថៃរួចភ្ជាប់តេនីរួចរត់ទៅតពភ្ជាប់ដៃប្រទេសភូមាត្រង់តំណិចបាងឡាណៃក្នុងរដ្ឋមនដែល হাই វេមួយនេះមានប្រវែងប្រមាណ1700គីឡូម៉ែត្រនោះ តែសម័យនេះក៏ស្របទៅតាមគោលនយោបាយ Lok is policy របស់ឥណ្ឌាផងដែរក្នុងការគ្រងចំកសាងផ្លូវរုပ်ផ្លើងនឹង Highway ភ្ជាប់ឥណ្ឌាមកភូមាចូលឡាវមកវៀតណាមផងដែរនោះព្រោះមុននេះក្រមសម្ព័ន្ធយោធាលើកផ្នែកទាក់ទងគណនីគម Vitel របស់យួនក៏បានធ្វើការឆ្លុះត្រាយផ្លូវជីមុនដោយបានបង្ដាក់ទុនរកទីចូលភូមាមានទឹកប្រាក់កក់ជាង ពីពីកោតពី2200លានដុល្លារហើយនោះដោយស្នះបុពរហេតប្រជាធិបតេយ្យសេរីសទ្ធិមនុស្សគ្រាន់តែជាបុពបត់ជួយលាក់បังនៅអវ័យដែលពួកអមម៉ាយស្រមោលបានដើរពីក្រៅវៀងណាមដោយមានអនុភាពរបស់ World Bank IMS ជាអ្នកប្រតិបត្តិការនោះតែប៉ុណ្ណោះបានបាននិយាយថាសុទ្ធតែជារឿងនយោបាយទាំងអស់សំបីតែអាយុនគឺថាក្រុម ទូរគកនៃគំរបវៀនហ្នឹងក៏បានទៅធ្វើវិនិយោគដាក់នៅនឹងប្រទេសភូមារហូតដល់2200លានដុល្លារមិនធម្មតាទេហើយអ៊ីចឹងហើយបានពីថ្ងៃមុនខ្ញុំបាននិយាយហើយថាក្រុមហ៊ុនទូរគកនៃគំរបរបស់អាយូនហ្នឹងគឺរបស់ក្រសួងការពិជាតិរបស់យើងសហការជាមួយក្រសួងការពិជាតិរបស់ប្រទេសកម្ពុជាហ្នឹងហើយមានហ៊ុនបានណែតអហ៊ុនម៉ាណាគឺមានជាអ្នកគឺថាចូលហ៊ុនមួយដល់ធំនៅក្នុងក្រុមហ៊ុនយូននឹងតែម្ដងបានជាថាយូនគេដឹករៀននឹងគេស្គាល់យុទ្ធសាស្ត្រឆ្លាស់លួងមក បានជាទីជាតិបោះទុន2200លានដុល្លារដើម្បីទៅធ្វើមេនាយកគ្រប់គ្រងប្រព័ន្ធភូមិសាស្ត្រយោបាយយួនបានសេចក្តីក្នុងចក្ខុយុទ្ធសាសយู่មកហើយរបស់ពួកយោធានិយមអាមេរិក ក្រោមអំណាចស្រមោលបាទពីគេនិយាយពីពួកយុធានិយមអាមេរិកប៉ុន្តែក្រោមអំណាចស្រមោលគឺថា supremacy power នោះតែម្ដងដោយកត្តាភូមិសាស្ត្រនយោបាយនិងដោយមានកត្តាបណ្ដាភូមិសាស្ត្ររបស់យួនក្នុងរពណ៍ឆ្នាំកន្លងមកជាមួយចិនផងដែរនោះបាទអញ្ចឹងហើយបានពីម្សិលមិញលោកប្រធានអង្គខ្ញុំបានជម្រាបថាគឺភូមិសាស្ត្រនយោបាយយើងមើលអត់បានច្បាស់ទេគឺថាសុទ្ធតែជារឿងគឺរៀបចំទាំងអស់ព្រៀងទុកទាំងអស់របស់មហា amal សមោលនឹងតែម្ដងដូច្នេះធម្មតាយើងមានអត់ឃើញទេមានតែไอដំប្រធានទេបែរលោកនៅក្នុងនឹងលោកនឹកអាខួរក្បាលបោកគេបាទលោកដឹងថាតើក្រុម300គេធ្វើឲ្យយួនជាប្រទេសយួនជាប្រទេសភូមិភូមិផងមួយដ៏ជិតស្និទ្ធជាមួយចិន បលប្រទេសពីនេះមានរបបនយោបាយដោយគ្នាតែក៏ជាគូបដិបាកស្លាប់រស់ក្នុងប្រហាវិវាទបណ្ដាំផលប្រយោជន៍លើសកម្មជនខាងធ្វើពំពំដែរក្នុងទំនិញទំនងបដិការជាយុទ្ធសាយួនមានផលប្រយោជន៍ជាយុទ្ធសាចិត្តជាងមួយអាមេរិកាំងជាងដោយមានទេសនារួមគ្នាក្នុងការប្រឆាំងទៅនឹងអធិពលរបស់ជននៅក្នុងដបលអនុឡោម តាមសេចក្តីសន្និដ្ឋានរបស់ក្រុមស្រាវជ្រាវរបស់សភារអាមេរិកគឺមានកត្តាចម្បង3ដែលនៅរៀបរៀងធ្វើមិនអោយតំណាក់តំណងអាមេរិកយួននៅពុំតានរីកកម្ចលទៅមុខបានដោយដោយគឺទី1មានតែជំនាញការទូតអត់ទាមមានជំរឿយយោធាទី2ភាពចានប្រជាជនយួនមានទំនោរមករកអាមេរិកតែអ្នកកាន់អំណាចនៅមិនទាន់ជឿຕົកទេ ចម្ពោះសន្តិភាពវុពន័យកម្មមកលើយួនដោយអាមេរិកទី3លើសំណុំរឿងសិទ្ធិមនុស្សសេរីភាពសាសនានិងជំនឿនៅតែជាចំណុចករសើមនៅឡើយចម្ពោះយួនតែពួកអ្នកវិភាគខាងបដិបកមកខាងទៀតបាទអាងថាចំណុច3ខាលើនេះគ្រាន់តែជាទិសដីលັບលាយប៉ុណ្ណោះ ព្រឹទ្ធនេតិនំងលើផ្នែកយោធារវាងយួននឹងអាមេរិកបានដើរខួសបន្ទាត់ក្រហមក្នុងប្រមាណឆ្នាំមកហើយដូច្នេះអ្នកដែលជាលើនយោបាយសិទ្ធិមនុស្សប្រជាធិបតេយ្យទាំងអស់ត្រូវដឹងថាល្ងីដែលអាមេរិកឲ្យពួក NGO នៅវៀតណាមក្តីនិងកម្ពុជាក្តីសម្រាប់ធ្វើសកម្មភាពសិទ្ធិមនុស្សប្រជាធិបតេយ្យនោះមិនមែនបានមួយភាគពាន់លើងដែលអាមេរិក អយុជនបំពាក់អាវុធនោះមានកាភិបមហាសាលដែលអិត្យជននីបានក្នុងប្រមាណឆ្នាំកន្លងមកនេះពលវិរិយាជាចម្លោយដល់វិជ្ជាមានក្នុងដំណើរស្រាវយុទ្ធសាស្ត្រសម្រាប់អ្នកកាន់អំណាចរបស់យូនជាមួយអាមេរិកនោះឆ្លងតាមរយៈមេរៀននៅ সৌদি អារ៉ាប៊ីភូមិមីនឹងវៀតណាមអាចធ្វើសិកល័យសន្និដ្ឋានបានថាបញ្ហាប្រជាធិបតេយ្យសេរីសិទ្ធិមនុស្សមិនមែន ជាអធិបាធិភាពចម្បងនៅក្នុងគោលនយោបាយកាបរទេសរបស់អាមេរិកនោះទេតែអាចបញ្ហាទាំងនេះមានសារៈសំខាន់នៅតាមប្រទេស ដំបំនិងកលតិសៈប៉ុណ្ណោះរាយចំណុចនេះរឿងដូចថាតកតលប្រជាធិបតេយ្យសេរីសទ្ធិនេះពេលដែលខ្ញុំបានជួបលោកសូរិយាសុបឌីដែលតម្ងឲ្យអង្គការសប្បុរសជាតិប្រចាំនៅប្រទេសខ្មែរហ្នឹងខ្ញុំជួបគាត់4ម៉ោងហ្នឹងនៅវាកបរបស់ខ្ញុំបានជំនាញពីសម័យហ្នឹងខ្ញុំបានជម្រាបគាត់ថាបញ្ហាលើស្រុកខ្មែរមិនមែនបញ្ហាសេរីភាពសទ្ធិប្រជាធិបតេយ្យសេរីសទ្ធិហ្នឹងទេគឺបញ្ហាគឺភូមិសាស្ត្រនយោបាយគឺយួននៅពីកៅខងយួនជំរំពីប្រទេសខ្មែរបើមិនជិះ ពីថាយួននៅពីកោនខ្នងយួនជាអ្នកគ្រប់គ្រងប្រទេសខ្មែរទេចង់ទៅដោះស្រាយបញ្ហាបជាធិបតីសេរីសទ្ធិនោះបានមួយខែពីរខែវាត្រឡប់ទៅវិញដ o ដាល់នេះខ្ញុំបានជំរាបគាត់ប៉ុន្តែគាត់ថាគាត់ងំយកទៅជំរាបរបស់គឺថាអង្គការសាភ័យជាតិកាលពីសម័យនោះទៅគាត់ថាជិះករែគាត់បានលើកយកមកប៉ុន្តែអត់បានគាត់ថាពួកអស់នោះអត់មានស្អីគាត់ទៅចង់និយាយថាគាត់ យកនាំយកទៅទៅបិណ្ឌគីមុនប៉ុន្តែគាត់និយាយថាបិណ្ឌគីមុនអត់មានអត់មានអធិពលអីខ្លាំងទេបាទដូច្នេះហើយបានបញ្ហាអឺសុខភាពរបស់គាត់គឺអឺនៅតែបោះស្រាយមិនចេញបាទប្រពន្ធរបស់ម៉ៅអ៊ីលុមីនីធីប៊ីដឺប៊ែកបានបូជាញ៉ាញ់ទាហានអាមេរិកចិត60000នាក់ ស្លាប់មកក្នុងសង្គ្រាមអនុជិនលោកចិនលឺកទី2បាទសង្គ្រាមអនុជិនមានលឺកទី1លឺកទី2បាទលឺកទី2នេះគឺអាមេរិកកង់អ60000នាក់នឹងការបំផាញអាយុជីវិតរបស់ប្រជាជាទាំងបីនៅលើអព្វ្វីអនុជិនដើម្បីដោះដូរយកផលប្រយោជន៍និងដើម្បីបំរើឲ្យនយោបាយរបស់អំណាចស្រមោល financial obligati tetap no ព្រោះព្រោះ deep state នេះគាត់មកដោយគ្មានមេត្តាភូមិដូចខ្ញុំបានជំរាបពីលើអញ្ចឹងពួក deep state សម្រោនឹងគឺអត់មានមេត្តាភូមិគ្មានមេត្តាកលនា3ទីណាមានលុយមានផលប្រយោជន៍មានវត្តមានរបស់ពួកគេហើយទីណាដែលគ្មានផលប្រយោជន៍សូមកុំហៅឬអញ្ជើញពួកគេនឹងចាក់ចែងដោយឯងឯងយ៉ាងពេញចិត្តបំផុតហើយពៀតស្លោកថាសេរីភាពប្រជាធិបតេយ្យសិទ្ធិមនុស្សនោះគ្រាន់តែជាផ្លាកប្រ តើលោកផល្លតផល advertising ឲ្យដាច់ទំនិញតែប៉ុណ្ណោះអ្នកនយោបាយទាំងខ្មែរទាំងយួនតែកំពុងតែតស៊ូដេញរងចាំអាមេរិកមកជួយរំដោះឲ្យភពពីអຳមាយគ្រប់គ្រងរបស់ចិននោះសុទ្ធតែជាការស្រមៃស្រមៃទាំងអស់លោកបណ្ឌិតលោកដ ո កហានីគីសិង្ហទពបានឲ្យមេរៀនចាំមកដល់ថ្នាក់ដឹកនាំវៀតណាមថាបើចង់ធ្វើនយោបាយក្នុងកម្រិតអន្តរជាតិ ត្រូវតែរៀនឲ្យបានយល់អំពីប្រព័ន្ធនយោបាយរបស់អាមេរិកជាមុនសិនអ្នកដែលនិយាយបរិហាគេអាមេរិកប្រៀបដូចជាបង្គាដែលងប់កណ្ដាលសមុទ្រដែលមិនអាចធ្វើឲ្យទឹកសមុទ្រស្អុយបានឡើយស្របមកវិញទាំងអស់នេះហើយដែលគេហៅថាអំណាចស្រមោល Illuminati Bilderberg Deep State ឬគេហៅថាប្រព័ន្ធ financial oligarchy squats ហើយ នឹងផលប្រយោជន៍ពុំមានមិត្តហើយក៏គ្មានសន្តិមានតែផលប្រយោជន៍មួយគត់គឺអមត បាទនេះគឺថាអាយដំប្រធានលោកបានបង្ហាត់បងរៀនខ្ញុំគឺតែកន្លែងនេះច្បាស់លាស់ណាស់គឺផលប្រយោជន៍ទាំងអស់គេអ៊ុតឈីក្បាលជាមួយយើងទេអញ្ចឹងហើយកុំឲ្យថាអូតជួយសង្គ្រាមនៅយូក្រែនគេយកយូក្រែនគ្រាន់តែជាមួយដើម្បីយកមលេងជាកូនអុករបស់គេគេធ្វើបើធ្វើអញ្ចឹងទៅមិនស្លាប់ជាប្រយោជន៍គេអ៊ុតឈីក្បាលទេគឺគេគិតតែពីផលប្រយោជន៍គេលុយនឹងអំណាចដូច្នេះហើយបានជាយើងសំណងតែមានអាយដំប្រធានគាត់ដឹងរឿងទាំងអស់មិនហើយ បានយើងអាចដោះស្រាយបញ្ហាខ្មែរយកប្រទេសខ្មែរមកទុនគងខ្មែរវិញបានហើយយ៉ាងទៀត គឺគាត់ដឹងច្បាស់ណាស់ព្រោះដុកទ័រហានីគីសិងើជាគ្រូអប់រំរបស់គាត់គឺជាអ្នកគឺថាឲ្យជួនយោបល់របស់គាត់ជាទទួលអនុសាសន៍ឲ្យគាត់ឲ្យបង្កើតឋានៈមេទេវីទាំង8ក្នុងប្របាយានទាំងអស់នឹងហើយគឺដុកទ័រហានីគីសិងើនឹងហើយដែលគេប្រាប់ដោយសារគេបានដឹងថារឿងនៅប្រទេសអនុចិនសម័យសង្គ្រាមគឺជាសង្គ្រាមគឺថាបង្កើឡើងដោយក្រុម300គឺថាគឺគេហៅថានេះលើបាទដុកទ័រហានីគីសិងើគាត់ថាថាហ្វេនិក plan គឺជាកម្រងរបស់គេទេមិនមែនគេចេះតែលេងទេអញ្ចឹងហើយបានគេនិយាយថាបើសិនជាពេលនោះមានដុកទ័រមានបណ្ឌិតអ៊ីដាំសាស្ត្រាចារ្យបណ្ឌិតធម្មឆារីប្រទេសខ្មែរអត់ធ្លាក់មកដល់ដោយសប្ដាហ៍នេះទេម៉េចបានគេនិយាយអញ្ចឹងព្រោះគាត់នៅក្នុងនោះគាត់ដឹងរឿងក្នុងនោះដូច្នេះគ្មានអ្នកណាអាចទៅប្រទេសខ្មែរបានទេគាត់នៅក្នុងនោះច្បាស់ជាគាត់តវ៉ាច្បាស់ជាគាត់ជួនជាយល់អញ្ចឹងហើយនេះ ពេលនេះហើយជាឱកាសមួយដែលយើងអាចយកប្រតិខមមកជូនប្រជារដ្ឋខ្មែរវិញដោយសារមានឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដំច្រត្រីបាទអរមានគាត់ទេបងប្អូនទាំងអស់គ្នាទៅចូលរួមបោះឆ្នោតដល់ដល់បងប្អូនស្លាប់ដល់កូនដល់ចៅទៀត អាយូនតណបៈយូនវាអត់ឲ្យយើងទេគ្រាន់តែលេងទៅបំពេញកិច្ចដើម្បីបង្កប់កិច្ចឲ្យអាគណបៈយូននៅខាងកាប់អមៃនេះវារត់ស្របច្បាប់មួយឆ្នាំទៅមួយឆ្នាំទំរំដល់ពេលវាលេបទឹកដីខ្មែរទាំងមួយតែប៉ុណ្ណឹងទេបាទនេះគឺជាមេរៀនក្នុងមេរៀនវិទ្យាសាស្ត្រនយោបាយរបស់ពួកជ្វីបានថាពួកជ្វីដែរហ្នឹងពួកអ៊ីស្រាអែលហ្នឹងបើធ្វើជាសាត្រីរបស់អាមេរិកនៅមានភាពប្រសើរជាងធ្វើជាមិត្តរបស់អាមេរិក ព្រោះជាសត្រូវទួមពេលខ្លះត្រូវបានអាមេរិកគេគោរពហើយនិយាយដល់ករណីដូចជាកូរ៉េខាងជើងតែបើធ្វើមុតរបស់អាមេរិកមានថ្ងៃណាមួយមេម៉ាយនៅពេលដែលអស់សម្រោច ការអណៃប្រទេសទី3នៅអនុជិនមុនឆ្នាំ1965ពេលដែលអស់គេត្រូវការបាទចង់និយាយពីព្រៀបធៀបដោយស្រីមីម៉ាយអញ្ចឹងទៅរៀបការជាមួយគេជាមួយប្តីគេស្រុកត្រូវការយើងប្រទេសនេះគេដាល់ចាញ់បាទយើងនៅពុះមាយនៅមីម៉ាយតែម្ដងដោយប្រទេសខ្មែរអញ្ចឹងគេចង់និយាយថាពេលដែលដេចគំរង project គេថា Phoenix Plan របស់គេចាប់ហើយគេចាប់ហើយគេទៅបាត់ហើយយើងខ្មែរយើងនៅសោកទុកវេទនាខ្មែរទេដែលស្លាប់ត្រង់កន្លែងនេះហើយគេចង់ជំរាបបងប្អូនទុនវិញខ្មែរឲ្យលោកបានដឹងថាសង ក្រឹមនៅប្រទេសខ្មែរកុំឆ្លោយដាក់គ្នាគឺសុទ្ធតែជាការរៀបចំប្រព័ន្ធបរទេសទាំងអស់ជាភូមិសាស្ត្រនយោបាយខ្ញុំបានលើកមិញសំបីទៅយួនតែឆ្លោះជាមួយនឹងអាមេរិកាំងបីគ្នាពេញទឹកពេញ30 40ឆ្នាំក្រោយមកចាប់ដៃគ្នាធ្វើជាមិត្តភក្តិមួយគ្នាពីពោះជារឿងរបស់គេគេលេង la kaun ke leng ta mai phop poyol robos ke kee kee chea neak krobprong pheap lok ptup sambat lue pheap lok sang teabos ke teang ah khom nang mie roup thot muoy soembei ta sdaich anglei na krobprong ttuk dai lue pheap lok muoy phie 6 ttuk dai lue pheap lok sdaich anglei elizabeth queen elizabeth ii lo doch neah kee tha yeung chong mon chong kee trou teu tam kee prouk kee khlang yeung yeung kee mie ammai cheung yeung kee mie noi kao yeung kee ao yeung ruoh ruok kee ao yeung slap slap សព្វបីថាអតីតនិយោរដ្ឋរៃរបស់ប្រទេសមហាធិយាប្រតិមាលីស៊ីដែលគាត់អង្គយមកស្រុកខ្មែរគាត់ប្រាំដល់យុវជនខ្មែរថាគាត់ចង់លើបម្រើដែរប៉ុន្តែយើងធ្វើម៉េចយើងនៅក្រោមគេយើងនៅក្រោមគេមហាអាណាចក្រហ្នឹងបើសិនជាយើងធ្វើយើងធ្វើខុសយើងអត់រស់កើតដូច្នេះទៅសម្រាប់ស្រមូលកលាំងខ្លាដូចគេ ក្លាយនេះទៅទៅយើងដឹងពីភូមិសាស្ត្រនយោបាយដឹងថានារណាគ្រប់គ្រងច្បាស់លាស់ដោយអាយដមប្រធានចឹងទាំងអន្តរជាតិទាំងដំបំទាំងប្រទេសខ្មែរបានយើងរកបំណះស្រ ாய் ឃើញបងប្អូននឹងហើយដែលយើងចេះតែនិយាយថា ដែលរកប្របាតធមឹកខ្ញុំចង់និយាយមិនមែនប្របាតធមឹកចុះពីថាលើមកទេខ្ញុំប្របាតធមឹកអ្នកដែលចេះដឹងគឺអ្នកប្រាជ្ញមានបណ្ឌិតដល់ទៅ6គ្រប់ក្រងពិភពលោកគ្រប់ក្រង9តំបន់209ប្រទេសគឺថាបានជោគជ័យនៅលើអន្តរជាតិគ្រប់បែបយ៉ាងទាំងអស់ នៅក្នុងអង្ការស្រមោលដែលអំណាចដែលខ្ញុំទិពលើកមកនេះចាចង់ប្រមាណម៉ោងហើយនេះគឺថាមានតែគាត់ទេដែលក៏អាចស្រោចស្រងយកប្រទេសខ្មែរមកជញ្ជូនខ្មែរវិញបានហើយបើទិបសុំអីតែកម្ពុជាក្រោមក៏ដូចគ្នាបើអត់ពីគាត់ទេបើកោដរបស់យើងអត់ខ្លាំងទេបើកងដាររបស់យើងអត់មានឯកគ្រាចទេមិន អាចទៅយកកម្ពុជាក្រោមទៅឡែឡែទៅយកកម្ពុជាក្រោមយកយីបិមមិនក៏បានដែរទៅយកកម្ពុជាក្រោមបានទោះតែអាកំ300នឹងវាអោយបើអាកំ300នឹងអាមហាណៃរបស់វានឹងវាមិនអោយទៅយកអីក៏វាមិនអោយដែរហើយគុំទៅគុំទៅ កាប់ពេលវេលាទៅជឿលេចជឿកាត់អត់មានទេខ្ញុំលើកមកមិញខ្ញុំបានបញ្បង្ហាញអស់ហើយអំណាចនៅលើគេទាំងអស់សូម្បីតែប្រទេសបារាំងក៏ដោយតាមពិតមិនមែនម៉ាក្រុងនឹងឈ្នះទេត្រូវអ្នកបតីឈ្នះប៉ុន្តែដោយមានសង្គ្រាមនៅអ៊ុយក្រែនអាពេលថ្មីៗនៅអ៊ុយក្រែនទៅវាដួលគេគេដួលព្រមគេសម្ raiz គណៈកម្មការគេដួលផ្្លាក់ ជົບអានអ្នកដែលគេបំរុងឲ្យស្រ្តីឡងកាន់ប្រធាននៅប្តីនឹងឲ្យម៉ៃក្រុមបន្តទៅទៀតដើម្បីកុំឲ្យមានការធ្លោយធួយនៅក្នុងសង្គ្រាមនៅយូក្រែនសង្គ្រាមកលាអុករបស់គេណ៎កូនអុករបស់គេណ៎ខាងនេះនឹងជាភូមិសាស្ត្រនយោបាយជាហៅថាប្រុកស៊ីវ៉បងប្អូនជ្រៅសម្បើមណាស់បើយើងអាចបានតាមដានយើងអាចបានរៀនសូត្រទេអាចបានជួបអៃដាំរេឆាតដាំទេ ទីងងជាគ្នាទីងងចាំចាត់បងប្អូនអានឹងខ្ញុំទទួលស្គាល់ខ្លួនខ្ញុំផ្ទាល់ទោះបីបានត្រូវរៀននៅសកប្រាំងតាំងពីឆ្នាំ1973ក៏ដោយរហូតមកដល់នេះបើអត់បានជួបគាត់ទេអត់ដឹងអីទាំងអស់គឺថាខ្វាក់ងងឹតទាំងអស់ឥឡូវនេះបានដឹងថាអូបាល់អញ្ចឹងហើយបានជាប្រទេសខ្មែរយើងធ្លាក់មកដល់តំណាកានឹងហេតុដោយម្លេចបានយើងស្លាប់ដល់3លានកលាស់3លានកលាស់គេអត់ទាន់ដូលមកទីតដល់ឆ្នាំ1978ចង្ថ្ងៃ28កញ្ញាគេប្រជុំគ្នានៅ ប្រទេសជណៃគេថាអូនៅប្រទេសខ្មែរកំពុងតែមានការកាប់សម្លាប់ដើម្បីឲ្យមានអង្គមួយអារូស៊ីវាមិនយល់ព្រមអាចិនក៏មិនយល់ព្រមអាយួនក៏មិនយល់ព្រមទាំងអស់ឬស្ួរតែពេលហ្នឹងបើមានការកាប់សម្លាប់ដល់3រៀលអ្នកបើស្ឹងជិះពិតប្រកបមែនណាអាកុំ300វាបដាវាបើកដៃវាចង់ឈ្កឹះកកាយវាឈ្កឹះកកាយចូលបាត់ទៅហើយបងប្អូនវាអត់ឲ្យមានទេអានេះជាផលប្រយោជន៍របស់គេទាំងអស់ហើយនៅក្នុងផ្លပ်នៅប្រទេសខ្មែរគឺជាយុទ្ធសាស្ត្ររបស់ Club of Rome អាចគេគេសិក្សាសម្លាប់មនុស្សជាគឺថាដោយច្រើនជាទីបំផុតរបៀបម៉េចដោយសត្វថៃនេះគេសម្លាប់មនុស្សដោយ கோ វីដ19បន្តិចទៀតគេសម្លាប់មនុស្សដោយគឺថា nuclear the actor reactor សម្លាប់អញ្ចឹងគេឡើយមិនមែនព្រោះឆ្នាំ2030គេមានគឺថាថាផែនការរបស់គេមួយ គឺថា دي population ឲ្យនៅសល់តែបំផពពជាប្រដ្ឋដូច្នេះគេលេង nucleus មួយទៅគេលេង a covid មួយទៀតឥឡូវនេះប្រទេសអង់គ្លេសទើបចេញមួយមកទៀតតែ a covid របស់មកបំផ្លាញឡើង microng ឡើងស្អីហ្នឹង alpha ឡើងស្អីទៅជាមុន key ណាឡើងវិញទៀតតែមួយថ្មីខ្លាំងទៀតទីបំផពទៅទៀតហើយអត់ទាន់ចប់ទេបងប្អូនអញ្ចឹងហើយបາງខ្ញុំចង់និយាយថាសពតែជារឿងរបស់គេរៀបចំទាំងអស់ តើតាគីរៀបចំទាំងអស់ហើយយើងកុំអួតថាណានាទៅវិភាកអីត្រូវវិភាកអត់ត្រូវទេអញ្ចឹងបានខ្ញុំចង់និយាយរឿងភូមិសាស្ត្រនយោបាយនៅអនុជិននៅប្រទេសខ្មែរមានតែអៃដាមទេដែលគាត់អាចនិយាយបានមិនមែនយើងលើកជាងគាត់ទេដោយសារគាត់ដឹងរឿងនឹងទាំងអស់តែម្ដងនៅក្នុងគ្រប់គ្រងពិភពលោកហ្នឹងខ្ញុំនឹងដោយចង់កាល់បំផុតនឹងវីមវីដេអូមួយបង្ហាញថាអៃដាមសាស្ត្រាចារ្យបណ្ឌិតបានឆ្លាក់រីគាត់ប្រកបប្រកបណាស់គាត់ចូលរួមទៅទៅចែកជាមួយគេ what គឺជាសមាជិកអាចចន្ទ្រៃមួយរបស់프리메 ස ិនគេថាតាំងធ្លាប់តាំងពីមក300ឆ្នាំជាងដែលលោកផ្សេងមាននីសិងតែកមានប្រសាថា300ឆ្នាំមកហើយសម្ប័យតែសហរដ្ឋអាមេរិកក៏កើតក្រោយគេថាគុំ300របស់គេអំណាចនឹងគេដែរហើយអាយឧត្តមគឺជាមនុស្សម្នាក់នៅក្នុងចំណោមក្រុមគេថា프리메 ස ិនពួកអាដៃមានអំណាចនៅលើពិភពលោកនឹងតែម្ដងបាទនេះខ្ញុំចង់ជម្រាបបងប្អូនថាអ្វីៗគឺនៅលើក្រុម300ឬអ្នកមហាអំណាចទៅប្រមាណហ្នឹងគេថាសុបព្រេមេស៊ី power នឹងទាំងអស់ហើយចង់មិនចង់ជឿមិនជឿគឺវាច្បាស់ជាអញ្ចឹងតែម្ដងហើយអាបញ្ហារបស់ពួកដឹកក្រុមនឹងដែលគេមានអំណាចគេគ្រប់ក្រុមបាននឹងវាពាក់ព័ន្ធទៅលើកិច្ចព្រមព្រៀងមួយនៅ Brentwood ហើយនឹងរឿងលុយដុល្លារនឹងតែម្ដងលុយដុល្លារនឹងពិភពលោកអ្នកណាមួយក៏ចាយលុយដុល្លារដែរអ្នកណាមួយមិនចាយលុយដុល្លារសម្ប័យទៅលើក្នុងប្រទេសខ្មែរជាអាមេរិកកាំងអាសុកអេសានហ่าអង្ហតៅនឹងទៅដែរអូកុំទៅអាមេរិកគេប៉ិនទៅបើឃើញលុយដុល្លារវិញលោតដូចស្អីទៅទៀត លុយអាចគេស្ការគ្នាអាចចឹងគ្នាលុយដុល្លារមើលសាក់មើលមិនត្បាក់គេលុយរៀលទៅឲ្យវាមើលបិយបិយយោអត់យោទេបើលុយដុល្លារត្បាក់ប៉ឹងវិជ័យគេនឹងសំបើម៉ាស់អូសឹកចេះសឹកចុះអាម៉ាតើអាមេរិកចុះប៉ុនទៅបើបានសញ្ជាតិអាមេរិកអាំងបានលុយដុល្លារໄວ້អស់ចាមិនបានអញ្ចឹងព្រោះលុយដុល្លារគេទៅទូទស្សន៍ស្គាល់មកពិភពលោកឲ្យលុយដុល្លារនឹងគេទូទស្សន៍ស្គាល់ពិភពលោកនៅពេលតែនេះកិច្ចព្រមព្រៀងមួយនៅនឹងតុងវូតនោះអាយ៉ដម លុយ Fedoriza អមេរិកកាំងលុយដុល្លារមិនមែនលុយរបស់អាមេរិកកាំងទេលុយរបស់ក្រុមអាមហាអំណាចចម្បងមានតែខ្ញុំជា VIP ណា ហើយខ្ញុំនឹងលើកអានឹងទឹកខ្ញុំបានលើកម្ដងហើយប៉ុន្តែលោកសុភ័ណ្ឌដូចខ្ញុំបានជំរាបអញ្ចឹងថ្ងៃនេះនិយាយឲ្យពេញទុកជាឯកសារមួយជូនដល់គងខ្មែរថ្ងៃក្រោយចង់ដឹងរឿង300មិនបាច់ឲ្យយើងបកស្រាយទៀតទេបកស្រាយច្បាស់ដងហើយអញ្ជើញចូលទៅស្លាប់ទៅអញ្ចឹងហើយបានសំសុកគេលើកយកចំណិចផ្សេងផ្សេងទៀតយូរបន្តិចលោកសុភ័ណ្ឌប៉ុន្តែខ្ញុំថាវាបានចំណេញទៅដល់គឺថាចៅចៅរបស់លោកតាធំគឺថាបានរៀនសូត្របានដឹងពិតប្រកបថាពិភពលោកអ្នកណាជាអ្នកគ្រប់គ្រង ចំណុចយក២ចំណុចចំណុចមួយគឺកិច្ចប្រជុំព្រៀង The Brenton Woods រឿងលោកដាឡាហានិធ្វើលិសាវបន្តិចបាទពិភពលោកព្រៃតែប្រជុំគេចង់និយាយថាដើម្បីអកុំឲ្យក្រុមបេរយនឹងគឺថានៅតែមានកម្លាំងអធិពលខ្លាំងពិភពលោកព្រៃតែប្រជុំអាកិច្ចប្រជុំព្រៀងមួយនោះដែលមានប្រជុំនេះនៅគេហៅថា Brenton Woods នោះ how we ត្រូវតែបញ្ចប់យ៉ាងឆាប់បំផុតទៅទៀតបើចង់ឲ្យមហាអំណាចទាំងប្រមាណហ្នឹងគឺថាចុះគឺថាចុះអធិពលបន្តិចណាទាល់តែបញ្ចប់អាចនឹងកិច្ចប្រំប្រែងទៅព្រីនតុនវុតអ្នកខ្លះគេនិយាយអ៊ីចឹងព្រោះវាអាចយុតធัวខ្លាំងណាស់សម្រាប់ពលរដ្ឋនិងប្រជាធិបតេយ្យទុងខ្សែដោយសារប្រទេសតែគ្រាន់តែមានកម្លាំងយោធាមានបច្ចេកវិទ្យាមន្តធនធៀបមនុស្សខ្លាំងឡាខ្ញុំបានលើកម្ដងឲ្យខ្ញុំជំរាបម្ដងទៀតអាចផល្លឹកលុយបែបឧស្សាហកម្ម ដោយគ្មានព្រំដែនកំណត់ដោយសំអាងថាវាជាក្របខ័ណ្ឌគេអាចប្រែប្រាស់ដើម្បីពេញធមពุลដូចជាប្រកាសអ៊ូស្មង់ឡានិងទិញវត្ថុធានដើមក្នុងទីផ្សារអន្តរជាតិដែលអាមេរិកនិងប៉ាពុក្រជាអ្នកគ្រប់គ្រងប្រទេសនិងពលរដ្ឋដើម្បីទទួលបានផលប្រយោជន៍ខ្លាំងបំផុតពីនយោបាយរូបិយប័ណ្ណបែបឆោបោដល់ខូខើនេះនិងអាយុតិធននេះគឺពលរដ្ឋអាមេរិក និងពលរដ្ឋពួកបច្ចមប្រទេសដែលជាអ្នកគ្រប់គ្រង90ទៅ99%នៃសម្បត្តិពិភពលោកព្រោះគេអាចប្រើក្របខ័ណ្ឌផលិតលុយជាលក្ខណៈឧស្សាហកម្មបានយ៉ាងងាយងេះដែលពិភពលោកឲ្យទម្លាយដូច្នេះគេអាចបានស៊ីចាយនឹងទិញប្រព័ន្ធពុតសបសារពើពីប្រទេសនានាក្នុងតំបらいថោកនិងកម្លាំងពលកម្មថោកមកអភិវឌ្ឍប្រទេសគេឲ្យស្រួលសบายជឿនលឿនរឹងមាំទាំងសេដ្ឋកិច្ច កំពម្លាំងយោធាទាំងដំណេះដឹងដើម្បីបន្តគ្រប់គ្រងពិភពលោកដោយការចងបានរបស់គេនិងដើម្បីផលប្រយោជន៍ក្រុមប្រទេសគេមួយក្តាប់តូចតែប៉ុណ្ណោះពួកនេះជាអ្នកបំផ្លាញពិភពលោកនេះមិនមែនយើងមិនមែនបងកសាស្ត្រនិយាយទេអ្នកវិភាកអ្នកដែលគេតាមអង្គការពួកនេះជាអ្នកបំផ្លាញពិភពលោកនិងបំពៀនជីវិតជាងនរណាណោណាទាំងអស់ទាំងជីវិតមនុស្សសัตว์និងធម្មជាតិឯពលរដ្ឋនៃប្រទេសក្រីក្រទោះខំធ្វើតិច កកហកយ៉ាងណាក៏ដោយលំបាកលំបិនរហេមរហាមពិព្រឹកដល់ល្ងាចផល្លឹកនឹងកាយគាស់ធនធានពីក្នុងដីខ្លួនមកលួចដោយកក្រដាស់នោះក្នុងតម្លាយថោកថោកយ៉ាងណាក៏នៅតែមិនអាចចំណៃមានមានចំណៃចិនចំជីវិតនឹងជំងឺរស់នៅសំរម្យនឹងគេដែរខានទាំងត្រូវទទួលរោគវិនិច្ឆ័យក្រុមយ៉ាង បង្កដោយសកម្មភាពទន្ទ្រៀងប្លន់ធនធានពីប្រទេសមហាអំណាចទាំងនោះចង់និយាយថាលុយក្រដាសសតែគេយកទៅបោះគេគ្រាន់តែមានអំណាចគេធ្វើបាល់ចិត្តគេយកអាក្រដាស់ដល់ទីណានោះបាទប៉ុន្តែអ្នកដែលទទួលផលវិបាកមែនទែនគឺអ្នកប្រៃក្រដែលទៅខំតិកិច្កកួសធ្វើការគេហត់នឿយគេគ្រាន់តែយកអាក្រដាស់មួយតែគេបោះពុំទៅតាមបោះពុំជាគេថាដោយអត្តមមានកំឡប់យកមកប្រើប្រាស់ គេសន្មត់ថាមានតម្លៃទៅគឺមានតម្លៃព្រោះអំណាចដែលលើគេព្រោះធនធានជាប់សម្បត្តិនៅពិភពលោកគេគ្រប់គ្រង90ទៅ99%គេថាអាកាសនឹងមានតម្លៃត្រូវទៅជឿតាមគេថាអាកាសនឹងមានតម្លៃបើគេថាអាកាសនឹងវាអស់មានតម្លៃហើយលុយនេះបិចោថោកលុយនេះវាអត់មានតម្លៃគឺវាអត់មានតម្លៃស្រេចទៅលើគេនិយាយថាអស់នេះជាការពិតដើម្បីសម្រាប់ទិសដៅនេះអាមេរិកនិងសម្ព័ន្ធមិត្តមិនញយញើតនឹងប្រើកម្លាំងយោធាសេដ្ឋកិច្ចនិងអធិបតេយ្យរបស់ខ្លួន បើបង្កកងសង្គ្រាមបន្តវិសនសកម្មខ្ញុំនិយាយថាអាមេរិកអាមេរិកមិនមែនអាមេរិកយកទៅទេគឺថាមហាអំណាចសម្រាប់ពិភពលោកនឹងតែម្ដងគេប្រកគឺថាគេប្រកកូនអុករបស់គេគឺថាអាមេរិកនឹងតែអញ្ចឹងបានថាប្រទេសខ្លះក៏ជាកូនអុកមួយដែរប្រទេសអាមេរិកក៏ជាកូនអុករបស់ក្រុមអំណាចដែលមានអំណាចដែរបង្កវិនេសកម្មសំឡាប់ប្រជាជនក្នុងពិភពលោកបង្កើតបដិវត្តសប្បនិមិត្តបង្កើតការអត់ឃ្លានបង្កអបអាហារមនុស្ស តតតាមរយៈនយោបាយទន្ទ្រៀងយកធនធាននៃប្រទេសក្រីកកនឹងទនកម្មសេដ្ឋកិច្ចដល់គូខៅលឿប្រជាប្រដ្ឋនៃប្រទេសដែលហ៊ានតវ៉ាជាមួយនយោបាយអាមេរិកមួយក៏ក្រុមគឺថាគេហៅថា financial oligarchy នឹងហើយត្រូវអាមេរិកនិងប៉ពុខចោទថាធ្វើឲ្យខូចខော့ប្រយោជន៍របស់ពួកគេបាត់ហើយអបពីអំណាចពួកកំណាចគូខៅកៅក្បាលទីលាននេះទៅមិនដឹងពិភពលោកនឹងប្រែប្រួលយ៉ាម៉ា តែវាមិនអាចអាក្រក់ជាងអ្វីដែលយើងបានឃើញ ពូវាកោកោខាងមុខចំពោះជីវិតដែលត្រូវរងគូសឲ្យសារពួកវាមិនថាមនុស្សសัตว์និងធម្មជាតិនោះទេចង់និយាយថាបើសិនជាអត់ពួកនឹងគឺថាកោពីប្របាដែរគេដឹងថាវាប្របាឯងប៉ុន្តែប្រហែលជាគាត់បាយជាងពីពួកនឹងនេះជាចំណុចមួយដែលខ្ញុំចង់ជំរាបប្រាប់ថាដោយសារវាមានកិច្ចព្រមព្រៀងនៅវូទិនវូទមួយហើយមួយទៀតគឺវាតតទៅរឿងលុយដុល្លារដែលខ្ញុំជំរាបមិនអញ្ចឹងអ្នកមានដឹងយើងដឹងទេថាអាលុយ Federal Reserve នេះ US Federal Reserve ជ <StrGI> ាកម្មសិទ្ធិអឯកជនរបស់ខួសារ រොកឆលទេខ្ញុំបានជម្រាបពីលើហើយមិនមែនជាកម្មសិទ្ធិរបស់សហរដ្ឋអាមេរិកទេបងប្អូនកុំច្រឡំថាលុយតាណាដែលយើងប្រើប្រាស់ដែលយើងងល់ថ្ងៃនេះជាលុយរបស់សហរដ្ឋអាមេរិកមិនមែនទេយូអេសហ្វេដរ៉លរេស៊ើវនេះជាកម្មសិទ្ធិឯកជន private ទៀតរបស់គ្រួសាររොកឆលដែលគ្រប់គ្រង80%នៃសម្បត្តិពិភពលោកហើយគ្រួសាររកហ្វឺឡឺមួយទៀតជាគ្រួសារដែលមានកម្មសិទ្ធិស្ទុកប្រេងកាត មៀនឹងធនធានគីជាតិនិងពះហូជាតិជាឆានបំផុតគ្រាន់តែអាពីគូសាពីនឹងវាចង់អស់បានតាឲ្យគ្រប់សម្បត្តិលើពិភពលោកនឹងហ៎ក៏ជាអ្នកគ្រប់គ្រងលើក្រុម ቢ ដេបបើខ្ញុំនិយាយមិនអំណាច ቢ ដេបគឺ Illuminati Billdwerd នឹងគឺពីរអ្នកនឹងគឺគ្រប់គ្រងទាំងអស់រួចបានតាឲ្យដែលជាក្រុមនយោបាយការទូតធនធានសង្គមងងនេះសេដ្ឋកិច្ចសង្គមអេកិច្ច ក <chat> <Sasiakura> ារកម្មក្រុមបញ្ញវ័នអង្គការសង្គមស៊ីវើសាស្ណានអប់រំនិងសហប្រំបត្តិការអន្តរជាតិគ្រប់វិស័យពួកគឺពួកនេះហើយដែលជារៀបចំសំដាប់គណនីពិភពលោកយើងហៅថា New World Order នោះតាមការចង់បានរបស់គេក្រៅពីនេះក៏មានអ្នកមានកម្ពូល៣គ្រួសារទៀតរបស់អាមេរិកគឺមាន Morgan មាន DuPont មាន Booth បាននិយាយថា Morgan DuPont Booth បូកន <laughs> ឹង Rockefeller បូកនឹង Rothschild បាទបូកទាំង5គ្រួសារនេះវាចាប់បានថាពិភពសម្បត្តិពិភពលោកទេគ្រួសារទាំង5នេះជាកម្ពុជាអ្នកមានអំណាចបំផុតនៃពិភពលោកគេអាចធ្វើអ្វីបានតាមចិត្តគោលនយោបាយរបស់អ្នកដឹកនាំអាមេរិកត្រូវបានកំណត់ សម្រាប់តែបម្រើផលប្រយោជន៍របស់ពួកគេប៉ុណ្ណោះយ៉ាងហើយបងខ្ញុំនិយាយពីលើថាអាមេរិកនឹងក៏កូនកោករបស់គេដែរជួយអ្វីៗសម្រាប់បម្រើក្រុមហ៊ុនសាតែ5ឆ្នាំហ្នឹងទេមកຫາអំណាចទាំង5ហ្នឹងតាបាទពួកគេអាចបង្កាត់ភ ুষ ភ្លៀងបង្កាត់សង្គ្រាមប្រឡាយពុះសាសឬចង់សម្លាប់អ្នកណាឬបំផ្លាញប្រទេសណាក៏គេអាចធ្វើបានដោយគ្មានទោសទៅអ្វីទាំងអស់ហើយក៏គ្មានអ្នកណាអាចរារាំងពួកគេបានឡើយព្រោះ ឧបករណ៍សំដាប់ធ្នាប់ពិភពលោកទាំងអស់ជារបស់ពួកគេបានបានតែគេទៅរបស់គេទាំងអស់អញ្ចឹងបានអ៊ីដាមប្រធានគេមានសិទ្ធិសម្រាប់មនុស្សបានស្របច្បាប់ឯក៏ចេះតែមានទៅចង់និយាយថាយកប្រទេសខ្មែរយើងមកវិញគឺយកបានដោយស្របច្បាប់ពួកគេមានសិទ្ធិគេអាចធ្វើឲ្យបានទាំងអស់អញ្ចឹងហើយបានអ៊ីដាមប្រធានលោកដំកល់មី ស្មើនឹង25,000ដុល្លារនៅថ្ងៃទី20ខែតុល្លាឆ្នាំ2000អឺ2016 2016ដើម្បីគេឲ្យຈັດការយកប្រទេសខ្មែរនិងយកកម្ពុជាក្រមមកវិញដោយគាត់ដឹងគាត់នៅគាត់ដឹងថាពលនេះគឺគេដើគេមានអំណាចទាំងអស់ព្រោះគេចង់និយាយថាឧបករណ៍សម្បត្តិធម៌ពិភពលោកទាំងអស់ជារបស់គេគេឲ្យទៅឆ្វេងទៅឆ្វេងទៅស្ដាំស្ដាំបើមិនទៅទេងាប់មានតែប៉ុណ្ណឹងតា ព្រោះធានាអាចមិនលុយបានយោងតាមទំហំស្តុកមាសរបស់ធានាជាតិខ្លួនប៉ុន្តែអាមេរិកមិនចាំបាច់របស់ប្រាក់ដុល្លារតាមទំហំស្តុកមាសដែលមានទេបាទអាមេរិកមានមាសប្រហែលជាចង់បោះប្រមាណក្រែងច្រិតគេពួកគេគេចង់និយាយថាគេជាម្ចាស់មានន័យថាអាមេរិកអាចមិនបោះពុំដុល្លារតាមចិត្ត ហើយដោយមនុស្សក្នុងពិភពលោកមានចំណឿលើกระดาษបៃតងឬដុល្លារអាមេរិកបើហើយចេញมาហើយគឺត្រូវមានចំណឿទៀតអ្នកឯងចង់ធ្វើសេដ្ឋកិច្ចពិភពលោកបើមិនចឹងទេគឺអ្នកឲ្យទទួលស្គាល់ la ចប់ឲ្យទទួលស្គាល់ហើយលុយដុល្លារនឹងទៀតបើគេចង់សម្លាប់នៅពីទីមួយគេថាលុយនឹងសិលលុយលៀងលុយខ្មៅលុយកោផទៀតច្រើនតែគេថាពួកគេជាម្ចាស់ពិភពលោកនេះដែលខ្ញុំលើកយកមកជម្រាបជូនបងប្អូនមិនមែនជាការ គឺប្រកបដរឿងទៅជារឿងប៉ឹកបកប។រឿងប៉ឹកបកបទាំងអស់បងប្អូនអៃរកបានទាំងអស់ស្រាវជ្រាវឃើញទាំងអស់ដោយរឿងនៅយូក្រែននេះវៃគ្នាជាមួយរុស្ស៊ីហ្នឹងគាត់ទៅជាកូនមកប្រទេសយូក្រែនគាត់ជាអុកក្លាអុករបស់គេរបស់ប្រទេសលុកសេរីរបស់ព័រណាតូដើម្បីឲ្យវៃជាមួយនឹងរុស្ស៊ីទៅប៉ុណ្្នឹងតាគេខ្យល់ចូលទៅវៃខ្លួនគេគេឲ្យយូក្រែនវៃទៅកូនអុករបស់គេតាគេបញ្ជូនឲ្យទាំងអស់វៃទៅងប់ងប់ជំនឿទៅយូក្រែនតាមានងប់មានងប់បារាំងមានងប់អមេរិកអាមេរិកហ្ន ngob kinh tế nite pour que l'aigne que yo a ประเทศមួយនេះត្រូវអូដោយយើងកាលតែសម័យសង្គ្រាមមនុស្សចាំចឹងគេយកលៀបខ្មែរនឹងយួនពេលខ្លះអត់ទេដល់គេធ្វើការប្រជុំ73គេប្រជុំគ្នានៅទីក្រុងប៉ារីតបទាប់ជញ្អ។ Bye bye ។អ human euh <tru ာចិនចូលម្ដងអង្គមនេះចូលម្ដងទៅ។ គេឆ្លោះស្រាយអញ្ចឹងព្រោះថ្ងៃនេះគេឲ្យគុំនេះថ្ងៃក្រោយគេគេចូលអាគមនេះគេឲ្យលោកស្រីឆ្លើយតើគេថាតើគេធ្វើតើដោយសារគេលើកយកមួយដោយសារចំនួនរបស់គេនិយាយថាបន្ទាប់ពីចប់សង្គ្រាមយូក្រែននិងរុស្ស៊ីតើមានមហាអំណាចរួមមនុស្សណាមួយដែលឡើងកាន់មហាអំណាចខ្លៃនេះខ្ញុំចង់និយាយថាតើចិនអាមេរិកនិងរុស្ស៊ីចង់បាននៅໄວពីសង្គ្រាមរុស្ស៊ីនៅយូក្រែនយើងចង់និយាយនេះគ្រាន់តែលើកយកមួយចំណុចមួយទេថាតើចិនអាមេរិកនិងរុស្ស៊ីចង់បាននៅໄວពីសង្គ្រាមនៅយូក្រែន សង្រ្គាមរុស្ស៊ីនឹងអ៊ុយក្រែនគឺជាសង្រ្គាមបំផ្ដាំអំណាចបំផ្ដាំភូមិសាស្ត្របំផ្ដាំដៃគូរបៀប NATO និងរុស្ស៊ីសង្រ្គាមនេះក៏បានមកពីភាពផ្ទៃខ្លាចងឿយលំនឹងមហាជាតារបស់រុស្ស៊ីផងដែរភាពខ្លាចត្រង់ថារុស្ស៊ីខ្លាច NATO ចូលមកឡោមព័ទ្ធខ្លួនចិត្តទៅវិញហើយអង្គបង្កការគម្រាមកំហែងរដ្ឋតែខ្លាំងមហាជាតាត្រង់ថាត្រង់ថារុស្ស៊ីចង់យកអ៊ុយក្រែនមកធ្វើជារដ្ឋរណបខ្លួន បន្តមកកັນកាត់សមុទ្រខ្មៅហើយអាចនឹងរងចាំពេលវិលល្អវាយកប្រទេសចិត្តខាងបន្តទៅទៀតបន្តបន្តទៀតអញ្ចឹងហើយបានគឺថាຝាំងឡង់ហើយនឹងស្អីតែស៊ុយអែតហ្នឹងចង់តိုးទៅជាសមាជិករបស់ NATO នោះខ្លាចបើសិនជារុស្ស៊ីយកប្រទេសយូក្រែនបានហើយខ្លាចបន្តមកទៀតវាវាយចូលទៅយកຝាំងឡង់យឺយកនៅទៅស៊ុយអែតតទៅទៀតអញ្ចឹងហើយបានដល់លើនេះចង់តိုးទៅក្នុង NATO ដើម្បីឲ្យ NATO ជួយការពារសន្តិសុខតែជាសង្គ្រាមពុំសាសទាំងអស់ ប៉ុន្តែពេលនេះពូទីនកំពុងធោសម្លឹងមើលសង្គ្រាមពីវិមានក្រុមឡាងយ៉ាងអន្ទះសាមើលឃើញយោធារបស់ខ្លួនត្រូវពិបាកក្នុងការដិតជួននិងការផ្កត់ផ្គងឆ្លាប់របួសនិងវាយមិនសូវរលទៅមុខពូទីនកំពុងសម្លឹងមើលការតស៊ូដ៏ខ្លាំងខ្លារបស់យូកែនសម្លឹងមើលទនធកម្មដែលធ្លាក់មកជាបន្តបន្ទាប់និងសម្លឹងមើលជំនាញវិមានរបស់ខ្លួនឃើញការធ្វើបដកម្មគ្រប់ទីកន្លែង Putin បារម្ភពីព្រោះការបដបងការងាររដ្ឋបរອບការបដបងផលប្រយោជន៍របស់ពួកអ្នកមាននិងអ្នកធំនឹងធ្វើឲ្យលោកឬតែធ្លាក់ចូលក្នុងសភាពគ្រោះថ្នាក់ធ្ងន់។យើងឃើញហើយទនកម្មគេグリップអូសទ្រពសម្បត្តិពួកអ្នកមានប្រជាប្រដ្ឋអត់ការងារធ្វើគ្រប់បែបយ៉ាងទាំងអស់។ប៉ុន្តែ Putin មិនអាចបដតទល់ក្រោយបាននោះទេព្រោះពីព្រោះការបដតទល់មានន័យថារុស្ស៊ីដែលមានអធិបតេយ្យជាមហាអំណាចទៀតហើយ។ ហើយក៏នឹងត្រូវ NATO រុទ្ធរុទ្ធរហូតខ្លាយជាប្រទេសដ៏ទុនខ្សោយដែលមានអ្នកកលខ្លាចទុនទំនឹងនេះពូទីនក៏ពិបាកក្នុងការបន្តអំណាចរបស់ខ្លួននឹងការគ្រប់គ្រងរបស់ខ្លួនដែរមេតបដែលធ្វើសង្គ្រាមបរាជ័យតែមានមុខអវ័យមុខទูลប្រាប់ស្ដាច់អ្នកនយោបាយដែលបញ្ជាទ័ពបរាជ័យមានមុខអីមុខបន្តដឹកនាំប្រទេសនឹងមហាជនបើប្រទេសទុនខ្សោយស្ទើរวินัยបាត់ទៅហើយ ជំនឿរបស់ពូទីនគឺព្រោះតែឈ្នះនឹងរោគវិធីឈ្នះឲ្យបានលឿនចំណែកអាមេរិកនិង NATO គឺចង់យកអ៊ុយក្រែនធ្វើជាសមរភូមិប្រយុទ្ធបំបាក់អំណាចបំបាក់ឥទ្ធិពលរុស្ស៊ីហើយធ្វើឲ្យអំណាចមួយនេះធ្លាក់ចុះជារៀងរហូតអាមេរិកនឹងព្យាយាមពោះបណ្ដាលសង្គ្រាមផ្គត់ផ្គង់សម្ភារៈយកទុនកម្មទៅទម្លាក់ جوان រុស្ស៊ីរហូត ngh បលែងរួចឬធ្វើឲ្យពូទីនមិនអាចគ្រប់គ្រងស្ថានការណ៍បាន ចិនពូអាមេរិកបើរុស្ស៊ីឈ្នះមានល័យថាអំណាចរបស់ខ្លួននឹង NATO គឺចាត់បដិលធ្លាក់ចុះហើយមកងាត់ជាមហាអំណាចក៏នឹងចាត់បដិលធ្លាក់ចុះប៉ុន្តែបើរុស្ស៊ីចាំងមានល័យថាពួកកុម្មុយនិស្តគឺចាត់បដិលធ្លាក់ចុះចាត់បដិលអស់រលឹកចិនចិននៅម្ខាងអាចប្រាប់ពិភពលោកថាចិនមិនមែនជាអ្នកបង្កសង្គ្រាមហើយក៏មិនមែនជាអ្នកចាក់រុកឲ្យមានសង្គ្រាមនោះទេផ្ទុយទៅវិញ ចិនស្រឡាញ់សន្តិភាពចិនអណិតខ្លោចឹកពេលឃើញភ្លើងសង្គ្រាមឆាប់ឆេះយ៉ាងអាក្រក់បែបនេះចិនក៏ក្របពិភពលោកផងដែរថាសង្គ្រាមនេះនឹងបង្កផលបប៉ពាល់យ៉ាងខ្លាំងដល់សេដ្ឋកិច្ចដែលជារឿងមិនល្អទាល់តែសោះចំណុចនេះចិនចង់ប្រាប់ថាអាមេរិកនិងរុស្ស៊ីគឺជាអ្នកបង្កបញ្ហាដល់សោកនេតកម្មនេះ ចំពោះចិនអ្វីដែលចិនចង់មើលឃើញពីលទ្ធផលនៃសង្គ្រាមនេះគឺរុស្ស៊ីនឹងឈ្នះទាំងត្រដាប់ត្រដួសដែលត្រូវក াপে វិលាយ៉ាងយូរដើម្បីងើបឡើងវិញចិនចង់ឲ្យរុស្ស៊ីឈ្នះពីព្រោះជ័យជំនះរបស់រុស្ស៊ីមិនមែនជាជ័យជំនះរបស់ចិនទេប៉ុន្តែគឺជាជ័យជំនះដែលបង្ហាញថាចិនក៏នឹងឈ្នះលើសង្គ្រាមតៃវ៉ាន់បើរុស្ស៊ីចាញ់មានន័យថាគឺជាប្រ տն ូលមិនល្អឬជាសោកបិនអាក្រក់សម្រាប់ការយកតៃវ៉ាន់ បារុស្ស៊ីឈ្នះចិនក៏អាចសោយចំអកអាមេរិកដែរអ្នកឯងចំណេញពីសង្គ្រាមរុស្ស៊ីនឹងអ៊ុយក្រែនប៉ុន្តែគឺជាការចំណេញទាំងបាក់មុខនឹងជាពេលចាប់ដើមនៃការបាត់បង់អំណាចរបស់អ្នកហើយចំពោះអាមេរិកពេលនេះគឺត្រូវធ្វើយ៉ាងណាជាងជិនឲ្យកខោទុះរុស្ស៊ីដើម្បីឲ្យមិត្តភាពចិនរុស្ស៊ីប្រជានិងឲ្យបំណ្ណងខ្លួនបានសម្រេចគឺរុស្ស៊ីយល់ព្រមដកតបប៉ុន្តែចិន រហែលមិនយល់ព្រមឲ្យស្តើប្រើខ្លួនដើម្បីប្រយោជន៍ស្តើនោះទេចង់បញ្ចប់រុស្ស៊ីមានជំរឿតែមួយទេដែលអាចឈ្នះឲ្យបន្ទាប់មករសទាំងត្រដោ គឺបង្កើនការវាយប្រហារឲ្យលឿនបំផុតហើយបើសង្គ្រាមនេះคล้ายជាសង្គ្រាមរវាង NATO និងរុស្ស៊ីគឺត្រៀមខ្លួនស្លាប់ជាមួយ NATO ទៅហើយគឺវាអាចទៅជាសង្គ្រាមលោកលើកទី3បាត់ទៅហើយបាទនេះគឺថាយើងខ្ញុំចង់ជំរាបលោកសប្ប័នថាវាពិតប្រកបណាស់ដែលធ្វើឲ្យមានសង្គ្រាមខ្ញុំសុំមួយទៀតលោកសប្ប័នពីសំខាន់មែនតើថ្ងៃនេះគឺខ្ញុំចង់ជំទិបឲ្យមានកំណត់យុំមិនទេគឺសំខាន់ យូសូថាហេតុដូចមនិច2ខែជាងមកហើយនោះអង្គការសហពជាជាតិធ្វើអង្ការត្រូវតបពិមសំមិនសំងាយទេណាមានសេចក្តីស្រស់ស្ងួនគ្នាមួយធ្វើសេចក្តីឆានការមួយអត់ហ៊ានប្រើពាក្យទៀងពីអត់ហ៊ានពាក្យប្រើពាក្យសង្គ្រាមទៀតទោះសហអត់ប្រើពាក្យនឹងបានរុស្ស៊ីអត់ធ្វើវេតូចង់បញ្ជាក់ថាអបိုးយចៃដំ precision លោកមានភាសាចឹងអង្គការសហពជាជាតិគ ਨੇ បង្កើត យោធាទៅយល់ថាអង្គការសហប្រជាជាតិជាមានអម័យសម្បើមណាស់សម្បើមណាស់សម្បើមណាស់ពីខែ8ក្នុងงวดបច្ចុប្បន្នអាវុធគ្រប់បែបយ៉ាងអគ្គនាយករដ្ឋាភិបាលអង្គការសហប្រជាជាតិពងតបីគ្នានៅយូកានទៅរំភើទៅចាប់ដៃទៅចូលទៅភីលូស៊ីសាភាររបស់អាមេរិកទៅចាប់ដៃរំភើទៅនិយោរនំត្រីចូលទៅកំពងសង្គ្រាមធម្មតាសង្គ្រាមចឹងគេមិនខ្លាចចូលទៅវាយងួតមិនក៏ចូលទៅស្រួលៗទៅចាប់ដៃគ្នាស្រួលៗមែន បិសាអីពូជាប្រុកស៊ីវ៉គេរ um, um, ៀប um, ច um, ំគេដឹងរៀងទាំងអស់គ្នាហ្នឹងមិនចូលទៅងាប់បើដឹងទៅងាប់អាណាចូលទៅលោកសុភមហើយអង្គការសាភវិជាតិនឹងបានវិធឿអង្គការពូវាអត់មានអំណាចអីទេ ចាំតែគេបញ្ជាពីលើដោយលោកយើងធ្លាប់និយាយអាតេឡេនោះណារីម៉ូតខនត្រូលណាអាមហាអំណាចនឹងវាបញ្ជាឲ្យធ្វើឥឡូវខ្ញុំយកអាចំណុចនឹងដើម្បីឲ្យបងប្អូនព្រោះយើងកុំឲ្យគេយើងនិយាយថាយើងចេះតែថាតើអង្គការសហវិជាជីវៈមិនក៏បានធ្វើឲ្យការឱកាសតើអង្គការសហវិជាជីវៈมันអាចតាមទំរបបភូមិសាស្ត្រនយោបាយមែនទេប៉ះគេថារបបនយោបាយតែកំពុងមានសង្គ្រាមមិនក៏អង្គការសហវិជាជីវៈធ្វើឲ្យការតាមឲ្យទំរបបនយោបាយឬមួយមកមកមានកតាអីទៀត មកបើធ្វើតាមម្ទុំមានបញ្ហាដោះស្រាយមិនចេញដោយសារកត្តាអីខ្ញុំនឹងបកស្រាយកន្លែងហ្នឹងបន្តិចលោកសប្ប័នសំអខន្ធ័យអភិទុបាទបន្តបន្តិចទៀតនៅពេលដែលភ្លើងសង្គ្រាមលោកលើកទី2បានរលត់ប្រទេសដែលឈ្នះសង្គ្រាមទាំង5បានមូលមកតែគ្នាដើម្បីបង្កើតរបបថ្មីមួយសម្រាប់ដឹកនាំពិភពលោកនិងជាពិសេសគឺបញ្ជាសង្គ្រាមលោកលើកទី3តាមពិតទៅបើយើងត្រឡប់មើលទៅប្រវត្តិសាស្ត្រ ក្នុងពេលដែលសង្រ្គាមលោកលើកទី2កំពុងបន្តអាលម៉ង់និងជប៉ុននៅពុំទាន់ចោះចាញ់នៅឡើយទេមេដឹកនាំនៃប្រទេសធំទាំង3គឺលោក Franklin Roosevelt នៃសហរដ្ឋអាមេរិកលោក Winston Churchill នៃចក្រភពអង់គ្លេសនិង Joseph Stalin នៃសាធារណរដ្ឋសូវៀតបាន បក្សសន្និសិទណទីក្រុងយ៉ាល់តាដែលខ្ញុំបានជំរាបលើកអាទិត្យមុននាឆ្នាំ1945ខែគຸមភៈដែលរំលែងត្រូវបានគេស្គាល់ថាជាសន្និសិទ្ធិយ៉ាល់តាបានផ្តួចផ្តើមគំនិតក្នុងការស្វែងរកសន្តិភាពជុំពិភពលោកដែលគេជឿថាសន្និសិទ្ធិនេះគឺជាជំហានដំបូងក្នុងការបង្កើតអង្គការសហប្រជាជាតិ បាទគិតកើតនៅពេលនោះតាមម្ដងឆ្នាំ1945គឺបង្កើតឡើងនឹងគឺថាដើម្បីបញ្ចប់ដើម្បីកុំឲ្យមានសង្គ្រាមលោកលើកទី3បន្តទៅទៀតយាម៉ាមិញរបបមួយនេះក៏ត្រូវបានអ្នកជំនាញជាចាននិយល់ឃើញថាហាក់ដូចជាហួសសម័យកាលបន្តិចនឹងมันអាចដោះស្រាយបញ្ហាសកលទៅតាមបរិបទរបស់ភូមិសាស្ត្រនយោបាយបច្ចុប្បន្នបានទៀតទេសំ សិទ្ធិ veto គឺជាឧបសគ្គកតាដែលធ្វើឲ្យចេះតែមានបញ្ហារបស់ស្ trại មន្តជិញគឺដោយសារសិទ្ធិ veto ស្អីទៅជាសិទ្ធិ veto ហ្នឹងអ្វីដែលយើងគួរចាប់អារម្មណ៍លឺកតាដែលជាឧបសគ្គរៀបរៀងមិនឲ្យអង្គការសហប្រជាជាតិនោះគឺសិទ្ធិ veto ហ្នឹងតាមម្ដងសិទ្ធិ veto នេះគឺជាអំណាចមួយសម្រាប់ប្រទេសជាសមាជិកអាចច entral ទាំង5សម្រាប់រៀបរៀងសេចក្តីសម្រេចណាមួយដែលខ្លួនចង់ជំទាស់ សិទ្ធិវេតូនេះត្រូវបានប្រើប្រាស់ដំបូងគេដោយสหភាពសូវៀតកាលពីឆ្នាំ1946ក្នុងកិច្ចរំលាយដកទ័ពចិនីប្រទេសលីបងនិងសេរីតាំងពីអង្គការសាធប្រជាធិបតេយ្យបង្កើតកាលពីឆ្នាំ1945មកក្រុមប្រទេសសមាជិកអចិន្ត្រៃយ៍បានប្រើប្រាស់សិទ្ធិវេតូអស់295លើកហើយสหភាពសូវៀត និងរុស្ស៊ីប្រើប្រាស់លិខិតបដិការនៃចំនួន veto ស្លប់ដែលតាមពីក្រោយដោយសាធារណរដ្ឋអាមេរិកការ veto នេះទៀតហៅគឺមិនមែនសម្រាប់តែស្វែងរកសន្តិភាពជួនពិភពលោកប៉ុណ្ណោះទេប៉ុន្តែនៅក្រោយវៀងណ োন នៃការ veto គឺដើម្បីការពៀប្រយោជន៍របស់ប្រទេសទាំង5នោះនិងការពៀប្រទេសជាសម្ព័ន្ធមិត្ត ដើម្បីបានប្រយោជន៍ភូមិសាស្ត្រនយោបាយប្រទេសទាំង5ហ្នឹងគឺមហាអំណាចទាំង5មានបារាំងមានអង់គ្លេសមានចិនមានរុស្ស៊ីនិងមានអាមេរិកបាទហើយដូច្នេះហើយទិព្ភគោលនយោបាយការបរទេសរបស់ប្រទេសតូចតូចជាមួយប្រទេសសមាជិកអង្គការច entral ទាំង5គឺប្រៀបបានស្វ័យរកខ្មងបងឯកមួយសម្រាប់ការពាគ្រួននៅពេលសកម្មភាពរបស់ខ្លួនអាចបង្ហោះពីបន្ទាត់ក្រហមដែលអាចឈានចូលទៅក្នុងអង្គការសាភវិជាតិ ជាស្ដែងការវាយប្រហារក្នុងទឹកដីរបស់យូកែនរបស់រុស្ស៊ីរបស់ប្រទេសរុស្ស៊ីគឺគ្មានការថ្កោលទោសណាមួយពីអង្គការសហប្រជាជាតិនៅឡើយទេហើយអង្គការសហប្រជាជាតិបានត្រឹមតែអង្វរនិងអំពាវនាវឲ្យមានការចរចានិងបញ្ចប់សង្គ្រាមការដើរផ្លូវចាស់របស់ League of Nation អង្គការសហប្រជាជាតិកំពុងដើរទៅកាន់ផ្លូវចាស់ ដោយតែធ្លាប់អនុវត្តមុនសង្រ្គាមលោកលើទី២តាមរយៈគោលនយោបាយលួងលោមអ្នកឈ្នះពាន appeasement policy បានត្រឡប់ទៅតថាភៀបនាសតវតីទី20នៃបណ្ដាប្រទេសនៅអឺរ៉ុបទាំងអស់វិញបន្ទាប់ពីសង្រ្គាមលោកលើកទី1បានបញ្ចប់ អតីតប្រទេសមហាអាណាចក្រដូចជាចក្រភពអង់គ្លេសនិងបារាំងត្រូវបានឆ្លាក់ចោះយ៉ាងខ្លាំងហើយផលវិបាកដែលសង្គ្រាមបានបន្សល់ទុកឲ្យពួកគេធ្វើឲ្យប្រទេសជាច្រើនមានបំណងប្រាថ្នានយោបាយដ៏ខ្លាំងការមួយគឺនឹងហ៊ានលះបង់គ្រប់យ៉ាងដើម្បីសម្រេចបានសន្តិភាពសកលជាថ្មីបំណងប្រាថ្នាស ্ব ័យរកសន្តិភាពនិងភាពនឿយហត់ចំពោះសង្គ្រាមគូផ្សំនឹងវិបត្តិសេដ្ឋកិច្ចពិភពលោកនាទស្សវត្សឆ្នាំ1630 ជ <Sess> ារដ្ឋផលជំរុញឲ្យមានការលើកឡើងនៅគឺថា appeasement policy ដែលខ្ញុំបានជម្រាបបងមិញហ្នឹងគឺថាគោលនយោបាយលួងលោមអ្នកឈ្លាមទានហ្នឹងដោយអតីតនាយរដ្ឋមន្ត្រីអង់គ្លេសលោក Neville Chamberlain ដែលលោកជឿជាក់ថាសង្គ្រាមអាចបញ្ឈ ih បានតាមរយៈការចរចាកិច្ចព្រមព្រៀងនិងការទូតចឹងហ្នឹងបានមានបង្កើតអង្គការសន្តិភាពជាតិនោះគោលនយោបាយរបស់គាត់គឺដើម្បីផ្គប់ចិត្ត Hitler ស្របពេលដែលមានព័ត៌មានថានឹងត្រូវយ៉ះបងអធិបតេយ្យភាពបូរណភាពទឹកដីរបស់ប្រទេសតូចៗតាមរយៈកិច្ចព្រមព្រៀងទីក្រុងម៊ុនីខបានយល់ព្រមលើការកាត់ទឹកដីរបស់ប្រទេសឆេកូស洛វ៉ាគីនៅតំបន់ Sudetenland ទៅឲ្យអ៊ីតាលីដោយគិតថាអាចបញ្ជាសង្គ្រាម ពលត័យសកម្មភាពនេះបើមើលស្រាលយ៉ាងខ្លាំងចំពោះភាពលុបលន់របស់អ្នកដឹកនាំដែលមានមហិច្ឆតាធំដូចជាលោកអ៊ីតាលីរហូតធ្វើឲ្យមានការផ្ទុះសង្គ្រាមលោកលោកសាជាថ្មីលើពីនេះតទៀតវាក៏ដូចទៅនឹងសកម្មភាពដែលរុស្ស៊ីកំពុងអនុវត្តបច្ចុប្បន្នផងដែរ ទោះបីជារុស្ស៊ីបានប្រងើយកន្តោចចំពោះច្បាប់អន្តរជាតិដោយផ្កើលើអង្គការសហប្រជាជាតិនិងบทบาทអន្តរជាតិនៃការគោរពអធិបតេយ្យភាពជាដីក៏អង្គការសហប្រជាជាតិមិនអាចធ្វើអ្វីបានក្រៅពីអំពាវនាវនិងអង្វរឲ្យរុស្ស៊ីបញ្ឈប់สงครามខណៈបណ្ដាប្រទេសជាច្រើន បាទអនុពលវិទ្យាទៅលើការថ្កោលទោសចំពោះករណីរុស្ស៊ីឈានពៀនលើអធិបតេយ្យភាពបូរណភាពទឹកដីរបស់យីក្រែនដោយសារតែប្រទេសទាំងនោះត្រូវការរុស្ស៊ីដើម្បីបំពេញនៅតម្រូវការសេដ្ឋកិច្ចបាទផលប្រយោជន៍ដ៏ដែរលុយដ៏ដែរទន្ទឹមនឹងនេះ អង្គការសហប្រជាជាតិកំពុងដើលើកង់ចាស់របស់សម្ព័ន្ធប្រជាធិបតេយ្យដែលគេហៅថា League of Nations ដែលហ ාව ចាប់តាំងពីសង្គ្រាមនៅគេមីវក្នុងឆ្នាំ2014មកម្លេះគឺថា Appearance Policy បានលើកទឹកចិត្តឲ្យរុស្ស៊ីបន្តបម្រើកការឈ្លានពានហើយជ័យជំនះនីមួយៗបានធ្វើឲ្យលោក មានទំនុកចិត្តលោកពូទីននឹងមានទំនុកចិត្តនឹងកម្លាំងក្នុងការបន្តជំគជានិច្ចដ៏រ៉ាប់ណាកាប្រឆាំងជាតិសកលលោកនៅមិនខ្លាំងខ្លារហូតអាចទុបទល់បាននឹងអធិបតេយ្យភាពមហាណៃរបស់ប្រទេសគុំនេះមួយនេះមួយវិញទៀតប្រជាសិទ្ធបានរុស្ស៊ីអាចដកខ្លួនដោយជោគជ័យដោយពុំមានទង្វើកាន់ធုံធមដល់នេះទៀតនោះវាអាចជាគំរូដ៏អក្កមួយដែលអាចឲ្យប្រទេសដទៃយកតាមតាមរំលោភអធិបតេយ្យភាពប្រទេសផ្សេងៗដោយមិនញញើ ដោយនេះហើយធ្វើបានជាប្រទេសជាชาติបានยอมគ្នាបញ្ជូនជំនួយជាពិសេសសព្វីវតទៅយូក្រែនដើម្បីទប់ទល់ជាមួយរុស្ស៊ីក៏ទោះបីជាមិនប្រឈមមុខជាមួយរុស្ស៊ីដោយផ្ទាល់រួមជាមួយការដាក់គំនាបសេដ្ឋកិច្ចសរុបសេចក្តីមកនៅក្នុងកលៈទេសៈបច្ចុប្បន្នកំណែទម្រង់មិនត្រឹមតែជាកន្តាចាំបាច់សម្រាប់វឌ្ឍនភាពនិងនីរដ្ឋភាពរបស់អង្គការសព្វីជាតិបន្តទេថែមទាំងជាយុទ្ធនាការចាំបាច់ សម្រាប់ស្ថាប័នអន្តរជាតិនេះក្នុងការសម្របខ្លួនទៅនឹងការផ្លាស់ប្ដូរនៃស្ថានភាពអន្តរជាតិថ្មីព្រមទាំងដើម្បីឆ្លើយតបឲ្យកាន់តែប្រសើរចំពោះបញ្ហាសកលលោកផ្សេងផ្សេងដែលកំពុងបន្តកើតឡើងបន្តកើតមានចាក់ស្ដែងប្រសិនបើយើងមិនឲ្យមែនតែនទៅ ចំនួនសមាជិកអាចន្ទ្រៃក៏ជាបញ្ហាដែរតែ3ក្នុងចំណោម5នោះគឺមកពីទ្វីបអឺរ៉ុបខណៈទ្វីបអាហ្រិកមិនមានអ្នកដែលអាចឈរជាសម្លេងក្នុងសមាជិកអាចន្ទ្រៃតបទៅសោះជាមួយគ្នានេះបច្ចុប្បន្នតូលមហាអំណាចមិនដូចការពីបង្កើតអង្គការសហពជាជាតិដំបូងទេតែប្រទេសមហាអំណាចបានកើនឡើងជាលំដាប់ហើយសហរដ្ឋអាមេរិកនិងសាភៀបអឺរ៉ុបតែម្ខាងមិនអាចទ្រតុងសន្តិភាពពិភពលោកបានឡើយ មួយយ៉ាងវិញទៀតមានតែកំណែធំទេទឹកយន្តការរបស់អង្គការអាចមានប្រសិទ្ធភាពជាមុនដែលមិនខ្លាយជាឧបករណ៍របស់ប្រទេសមហាអំណាចហើយអាចបញ្ជះខ្លួនខ្លាយជាសម្ព័ន្ធប្រជាជាតិលីកអូមនីសិនបាទទី2បាទបាទថ្ងៃនេះខ្ញុំចប់តែបំណងខ្ញុំចង់ជំរាបបងប្អូនថាអ្វីអ្វីអ្នកណាខ្លាយទៅជាមហាមាចទៅថ្ងៃមុខបន្ទាប់ពីសង្គ្រាមគឺថារុស្ស៊ីជាមួយយូក្រែនសង្គ្រាមប្រុកស៊ីវលនឹងមក យើងមិនអាចនិយាយបានទេយើងក៏ដឹងថាតាក្រុមអបេរយនឹងគឺថាក្រុមមហាマイគេឲ្យតែដាល់យើងក៏ដឹងដែរគឺថាសម្រាប់លើគេប៉ុន្តែអ្វីៗចំណុចអ្វីៗខ្ញុំបានលើកយកមកអស់ហើយតើអ្នកណាគ្រប់គ្រងពិភពលោកតើអ្នកណាមហាマイតើអ្នកណាណានិមក្នុងតើអង្គការសព្វជាតិម៉េចខ្ញុំបានលើកចំណុចមួយមួយហើយម្ដងគ្រ व्यवसा ផ្នែកជួយផ្នែកមនជីវិតបានស្រាវជ្រាវឯកសារយកមកជូនបងប្អូនដើម្បីឲ្យបងប្អូនមានជាចំណេះដឹងយកទៅគិតពិចារណាទៅថា តើខ្ញុំអនុគតិណាមសម្រាប់ទៅលើគណៈកម្មការរបស់ក្រុម A300 អាអ្នកដែលមានអំណាចគេអ្នកសម្រាប់បាទអរគុណច្រើនលោកសុផាន់ខ្ញុំបញ្ចប់ត្រឹមតែប៉ុណ្្នេះដើម្បីចែកជូនដល់បងប្អូនជំនួយផ្នែកទាំងអស់ទៀតហើយនៅមានវគ្អនុសាសន៍របស់អាយដំនៅពេលវេលាមិនទាំងអស់ទោះបានមានប្រសាសន៍ទៅខ្ញុំនឹងសារលោកយកអនុសាសន៍បន្តរបស់អាយដំប្រធានជូនចែកជូនដល់បងប្អូនរួមគ្នាម្ដងទៀតបាទអរគុណច្រើនសូមប្រគល់ជំនຸດសុផាន់វិញបាទ